ประกาศนับคุณมิจฉาครุปองตีครุปสการะลูกลูกใส่ปริมิตตุรเตสนิกจวนเจตีมิตรัยขยมกนาธรรมเพียปิโคธานะธมโมบุตรบุญติงโสมสวากุมปริมิตตุรเตสนิกจวนต้องออกมาการกรรมทิพย์สายปันตอบตัวบันเทมมงสำหรับเรตรัยทั้งไงดอกปีรุ่ยไขสราบชนามกรเอกสะพุทธศักราชปีปนพรำรวยหกสบายเต้าหนึ่งทั้งไงตีมาเพย์บุญปุลแค่ใส่หายชนามปีปนอบุญบุญปีสหเรืออเมริกยมกนาธรรมสมสวากุมลูกลูกใส่มกันการทิพย์สายนี้โดยเสกใดสมนุริยิ้ยปุริเมียนสำหรับกาบสายเป็นเทมมงในเรตรีนี้ยมกนาธรรมหนึ่งปุตประกินจำเริญโปจูนปริยมิตรต่างอ้อยบานเชียบอัมปีกาคอมเพลงเพลงบังเกิดปฤติกาเจริญอย่างนาก็โดยกอบปุรุษเมมันรวดตามทีปียังหนึ่งจะเจคเนียปุพิษาตะลือปัญหากรมปรึกษาใจลุยเชียดแต่เมียนมาเยียดขนมกาเธอเกกาอ้อยเชียดบานรุงเรืองเตะจันดันปุ๊บเฮ้ยปุริเมียนตีใบนกนงเมติกาในยืนหนึ่งเจจุ่มวิ่งปัญหาการลึกเลื่องระบบลูกเตี๋ยบังได้จัดตุกทากันณปะประชังมันจุยโจมันจุยเจ้าแต่ผมพลายสันติเพียบนกนงปริจินจักรกัมพูชีจันดันปุ๊บเฮ้ยนกนงเวติกาในกาเจเจปเพสานงตุรตุเปียตุเนเรตรนี้ยืนหนึ่งจึงเวกเมนกตยุคือลูกมอยสระดได้จีประเทศกรมการเงินคณะปะสังครูเชียร์ประจำเขตอุดรเมืองจีลูกมอญสระดหนึ่งโจรุ่มบ่อสายนกนงกรรมวิธีเวติกาตุรตัวเปลี่ยนตึกในเรตรีนี้จุ่มวิ่งดำเนินเมตภูมิในวัดหนึ่งพฤติกาผมเวดานทัตเตอร์จุ่มโฮในเมตกาจุ่มโฮในแผ่นกาเมตภูมิในวัดเนรึงมัมปนาชมรันปูปนตอปนตัวตัวนี้ขยมกนาธรรมเพียบสมฉลิดโอกาสดำใบปุตประกินเปิดเมียนปุษดาเตียงใบเมติกาโดยได้บานปุตประกินในจำเริญโปชุนขังเดิมมาบังมิงตามลำดับลำดอยโดยตาเตาจำเริญโปปริยมิตรตุรติสนิกชวนยึงมือเคยหมดดอลทั้งไงตีมาเพย์ปมใบบกึดเรือบเราขนมปริจีในจักรกัมพูชีทั้งไงนี้ยึงนาซอลปิลเติมเตจเจ็ดสบุญทั้งไงปนนกในกาลปราชเชตเฟอกาในกาลปราชเชตในกากรรมนัดเฟอเมตภูมิในวัดรบถนัดเดินเนิ่มกนาปะสังครูเชียร์เดินนำโดยลูกสามเหลี่ยงสีแดงหนึ่งจึงเต้ากันปริริกีในจักรกัมพูชีเอาทั้งไอตีปรำบุญใครวิจิการชนะปีปนดับปรำบุญนี่เดินโป้การจำเริญโป้เรียบถอยกรอยนี่จำนวนทั้งไอแดนสัลเตรมเตจิตสบุญทั้งไอนี่คือจะการกระนุ่มลึกอ่อยเย็ดโยมปริยมิตรตุริติสเนกชวนชวนรวมเจ็ดขมัยตั้งอ้อเตรียมเลี่ยกันณสมบัติโดยเจียวิเดลธรรมบานปุตประกินหนึ่งจำเริญโปจูนกาลปีปีไทยมุนเฮยธายึงอาจำนายปีเวลีหรือก็ยึงอาอัตตุลเตียนอาหามุยไทยดำใบสมทวิกาเตรียมคลุนจำมตตุลสวากุมธาเดินนำคณะปะสังกุจิตเฮยก็ธรรมในเยี่ยเจริญคณะกำเพลงพองเจริญคณะดักตื่นสมารดายพองเบอร์ปริยมิตรทุบเพอสรามาตื่นปีดองจงสัปดาขนมมาแค่เมียนปมใบทั้งไงออลูกชกเพอแต่มือแค่หนึ่งสอลประครุกรวนสำหรับกาทเฟกกาดำใบเชียดสารบออลูกจันดันโปไฮนี่คือเจียกาอัมพิวเนียวจุ่มพุกการุมลึกอัมพีกาปาริเชตแดนสอลเทระเวลีเชียดสบุญไทยนี่มันจันประมาณสำหรับลูกลูกใส่ขนมกาเตรียมคลุนเตโดยเฉพาะออลูกลูกใส่พลิกสมารดายขนมกาเตรียมเลี้ยกันณสมบัติออลูกหนึ่งเคาะคานขนมการุ่มจุ่มในกาเปียสมารดายชันเตียรบออลูกก็โดยเจียสดาประเจียติปไตนขนมปริริเจียในจักรกัมพูชีดำใบอ้อยประเทศเชียงมวยเมียนเพียบสกดมรูมานีประเทศที่ปไตยปิงลิงปรุษอัยประประสิทธิ์บอกลุนสำหรับจุกเวสนาเชียงหนึ่งในยุบายบอกลุนเติร์ตแต่ปรุษเมียนจำในหนึ่งโจรมจำในยางสกรรมจับเดิมปีกาตะตูลเปื่อเดเมียนปึ๊ดให้หนึ่งเห็นเฟอร์กาประประสิทธิ์บอกลุนเติร์ตเชียงมวยรุงเรืองหนึ่งเมียนเพียบสกดมรูมานีเขียมกนาธมาเพียบสมเฉลยปนในอัมพีกามเปียวเนียวในการเรือบถอยกรอยเดลซอลจำนวนทั้งไงเติร์ตแต่เซสสับบุญเซสสับบุญทั้งไงขนมกาเทอร์เมียตปูมีเวิร์ดบอกขณะเดรูชีสสมจับอารมณ์ชมวยนั่งปฏิกาเดลกรมคณะปะประชีชวนกัมพูชีลูกฮุนเซนบานประปฏิกาลึกโกนจำนูเอากับปันเตเตอมันรุ่ยตะบันปราชีโดยสาปเดเมียนเจงปีปรตีลาวเอาทั้งไงนี้บานเจงเฟกาปะเดเซตเตียงสรงทานเอาตำบลมุมใบในตำบลมุยได้เจ็บเอาสระเชฟคือตำบลเขตจำปาสะได้เจ็บหนึ่งสระเชฟในเขตประวิเฮียมันไตรอนมันไตรปรุมแดนในรัฐบาลเรารูปนี้ก็บานลึกเลิงท่ามันเมียนปัญหาวิประชมมุกดมกมพูนโดยเจการลึกเลิงหรือว่าเปื่อเดเมียนนี้คณะปะประชีชวนกัมพูชีได้คำจัดลัดรถครอจะบาอ้อยตะเฮียนเรื่มจัดลัดคณียังลื่นระหัสต่อการตำบลปรุมแดนนุกรนแต่เจพฤติกาเกิดเลิงโดยสารรบบรบบลุหุนเซนฟื้นเลิงดำใบปมเวจำนับอารมณ์รบบปริยมิตรตุรติสันเอกชวนเจไปเสเนเดลเมียนบ่มนองเตรียมคลุนจำตัวตูลสวากุมทนาเดินเนิ่มกันนะปะ
សង្គ្រោះជាតិតែប៉ុណ្ណោះហើយតាមរយៈការចេញសេចក្តីប្រកាសព័ត៌មានរបស់មន្ត្រីជាន់ខ្ពស់របស់ឡាវរូបនេះគឺយើងអាចធ្វើការសន្និដ្ឋានបានថារដ្ឋាភិបាលរបស់លោកហ៊ុនសែនហាក់បីដូចជាអស់សង្ឃឹមបង្កើតព្រឹត្តិការណ៍អវីក៏មិនអាចទាញចំណាប់អារម្មណ៍ដល់ប្រជាពលរដ្ឋខ្មែរឲ្យចូលរួមតាមដានព្រឹត្តិការណ៍ដែលអស់លោកបានបង្កើតនោះទេចន្ទនពូទុយទៅវិញសេចក្តីបញ្ជាក់ព័ត៌មានរបស់មន្ត្រីព្រំដែនរបស់នៃរដ្ឋាភិបាលឡាវដែលបានចេញផ្សាយកាលពីថ្ងៃទី27គឺលោកមនឡាប៉ាប៉ាម៉ុកចន្ទនពូលោកមនឡាប៉ាម៉ុកដែលមកពីខេត្តចម្ប៉ាស័កនឹងគឺគាត់បានលើកបញ្ជាក់ហើយថាបើតាមព្រឹត្តិការណ៍ជាក់ស្ដែងនៅក្នុងតំបន់ដែលគណៈបកប្រជាជនកម្ពុជារដ្ឋាភិបាលរបស់របបក្រមគ្រួសាររបស់ហ៊ុនសែនបានលើកឡើងនោះវាគ្រាន់តែជាព្រឹត្តិការណ៍របស់គណៈបកប្រជាជនកម្ពុជាតែប៉ុណ្ណោះទុយទៅវិញខាងប្រទេសឡាវហាក់ដូចជាមិនមានអ្វីបានកើតឡើងនោះទេសូមឆ្លេះប៉ុណ្ណេះខ្ញុំគណៈអាត្មានឹងធ្វើការវិភាគព័ត៌មានជុំវិញមេតិការព័ត៌មានទី1នេះឲ្យញាតិញោមប្រិយមិត្តទូរទស្សនិកជនបានជ្រាបថាដោយសារមើលឃើញសន្ទុះនៃការធ្វើដំណើរទស្សនកិច្ចការទូតរបស់លោកសំរងស៊ីទៅកាន់តំបន់អាស៊ីអាគ្នេយ៍និងលោកជំទាវមូសុហួរដែលបានចូលទៅក្បែរនឹងជណ្ដើផ្ទះនាយករដ្ឋមន្ត្រីដែលធ្លាប់ចាប់មន្ត្រីរបស់ខ្លួនគឺលោកហេងពឺនៅខេត្តនៅទីក្រុងកូឡាឡាំពួរនៃប្រទេសម៉ាឡេស៊ីនោះលោកជំទាវមូសុហួរក៏បានធ្វើទស្សនកិច្ចទៅដល់ទីក្រុងចាការតានៃប្រទេសឥណ្ឌូនេស៊ីក្រោយពីបញ្ចប់បេសកកម្មនៅឥណ្ឌូនេស៊ីលោកជំទាវមូសុហួរក៏បានបន្តបេសកកម្មទៅជួបអ្នកពាក់ព័ន្ធនៅក្នុងទីក្រុងតូក្យូនៃប្រទេសជប៉ុនហើយទទួលបានសញ្ញាល្អថាប្រទេសជប៉ុននឹងតំណាងអង្គការសង្គមស៊ីវិលគេនឹងធ្វើការយ៉ាងយកចិត្តទុកដាក់ជាមួយនឹងរដ្ឋាភិបាលជប៉ុនដើម្បីធ្វើការជជែកពីបញ្ហា No Yubai នៅក្នុងព្រះរាជាណាចក្រកម្ពុជាជាមួយនឹងរបបលោកហ៊ុនសែនដោយប្រិយមិត្តទូរទស្សនិកជនបានជ្រាបស្រាប់ហើយនៅ Yubai សភាពរបស់ជប៉ុនក៏ប៉ុន្តែមានប្រសិទ្ធភាពខ្ពស់ក្នុងការជជែកជាមួយនឹងរបបលោកហ៊ុនសែនលោកហ៊ុនសែនហ៊ានវាយប្រហារសហរដ្ឋអាមេរិកហ៊ានវាយប្រហារសហគមន៍អឺរ៉ុបក៏ប៉ុន្តែមកដល់ម៉ោងចុងក្រោយទៅហើយនៃការរក្សា EBA លោកហ៊ុនសែននិងរបបរបស់ខ្លួនមិនដែលទន់ហ៊ានវាយប្រហារទៅលើរដ្ឋាភិបាលជប៉ុនម្ដងណាទេដូច្នេះយើងអាចទាញធៀបជាការសន្និដ្ឋានបានថានៅក្រោយព្រឹត្តិការណ៍ឆ្នាំ1997ជប៉ុនបានដើរតួនាទីជាអ្នកសម្របសម្រួលបញ្ចប់បញ្ហានយោបាយនៅពីនោះហើយឥឡូវនេះបើតាមការសិក្សាមើលអេរីយ៉ាបតទុនភ្លុនរបស់ជប៉ុនប៉ុន្តែមិនបោះបង់ការជជែកចរចាជាមួយនឹងរដ្ឋាភិបាលហ៊ុនសែននោះអាចនឹងដើរតួនាទីជាអ្នកសម្របសម្រួលបញ្ចប់បញ្ហានយោបាយនៅក្នុងព្រះរាជាណាចក្រកម្ពុជាសំណួរសួរថាតើរដ្ឋាភិបាលរបស់លោកហ៊ុនសែនដែលបានបញ្ជូនមនុស្សខុសជំនាញធ្លាប់តែមានបទពិសោធន៍ខាងកាន់គល់ឫស្សីវ័យបំបាក់ក្មេងប្រជាពលរដ្ឋរបស់ខ្លួនគឺលោកទៀបបាញ់ឲ្យទៅជួបជជែកចរចាជាមួយនឹងអគ្គរដ្ឋទូតផុតអណត្តិរបស់ប្រទេសជប៉ុនប្រចាំកម្ពុជាដើម្បីជំរុញឲ្យរដ្ឋាភិបាលជប៉ុនជួយជជែកចរចាជាមួយនឹងសហគមន៍អឺរ៉ុបឲ្យរក្សា EBA រឿងទាំងអស់នេះគឺវាផ្ទុយស្រឡះអំពីការលើកឡើងរបស់មន្ត្រីរបស់លោកហ៊ុនសែនថាមិនខ្វល់រឿង EBA ទោះជាអត់ EBA ក៏កម្ពុជាមិនស្លាប់ហើយប្រជាពលរដ្ឋខ្មែរមួយចំនួនបានលើកចំអកទៅកាន់របបរបស់លោកហ៊ុនសែនវិញថាកម្ពុជាប្រកាសជាស្លាប់ប៉ុន្តែរបបលោកហ៊ុនសែនមិនស្លាប់ទេត្រកូលហ៊ុនសែនមិនស្លាប់ទេពីព្រោះមានលុយចាយ3ជាតិទៀតក៏មិនអស់ដែរចន្ទនពុចំណុចទាំងអស់នេះយើងមើលឃើញថាលោកហ៊ុនសែនមិនបានប្រឹងវាយឲ្យចំបញ្ហាឬក៏អេះឲ្យចំរមឹះនោះទេទុយទៅវិញធ្វើជាដើររំលងការិយាល័យឬក៏ស្ថានទូតនៃសហគមន៍អឺរ៉ុបដែលនៅជិបនឹងរបងផ្ទះហ៊ុនសែនខំជីកឡានយ៉ាងលឿនកាត់វិមានអេក្រិចឈ្មោះទៅទិសខាងត្បូងទៅស្ថានទូតជប៉ុនដើម្បីជួបចរចាក៏ប៉ុន្តែភ្លេចអើតមើលថាស្ថានទូតអឺរ៉ុបនៅជិបនឹងរបងផ្ទះនាយករដ្ឋមន្ត្រីហ៊ុនសែននេះគឺជាការដើរតាមសុភាសិតខ្មែរមួយថាបោះសន្ទូចរំលងភ្នំច្រើនតែអូសត្រីមិនបានចន្ទនពូហើយហ៊ុនសែនព្យាយាមបំភ្លេចចូលទូនីតិសំខាន់របស់សហគមន៍អឺរ៉ុបដែលជាម្ចាស់ទីផ្សារដ៏ធំងាកទៅអបជប៉ុនហើយប្រើមនុស្សខុសជំនាញធ្លាប់ទាញកុរស័យវ័យបំបាក់ថ្មីខ្មែរនោះឲ្យទៅនិយាយជាមួយនឹងរដ្ឋាភិបាលជប៉ុនដែលគេមានភាពប្រកាសនិយមទៅលើគោលការណ៍ប្រជាធិបតេយ្យថាតើគេអាចជួយអ្នកដែលកាន់កុលរស័យបានប៉ុណ្ណានោះថ្មមិនមានភាពសុតិធិនិយមថារដ្ឋាភិបាលជប៉ុនគេឈរនៅជាមួយអ្នកកាន់កុលរស័យទេចន្ទនពូ
នេះខ្ញុំគណាអាត្មាសូមធ្វើការទាញចំណាប់អារម្មណ៍ប៉ុណ្ណេះហើយរឿងទី2ក្រោយពីលោកសំរៀងស៊ីបានទៅដល់ទ្វីបអូសៀនីមានប្រទេសណូវែលសឡង់និងប្រទេសអូស្ត្រាលីយើងឃើញថាកំណើននៃការគាំទ្រមកលើលោកសំរៀងស៊ីនិងគណៈបក្សសង្គ្រោះជាតិកើនឡើងទាំងប្រជាពលរដ្ឋខ្មែរនិងរដ្ឋាភិបាលរបស់ប្រទេសណូវែលសឡង់ដែលមានរដ្ឋមន្ត្រីម្នាក់មកជួបបដិញ្ញាចិត្តថានឹងឃ្លាំមើលយ៉ាងយកចិត្តទុកដាក់ចំពោះព្រឹត្តិការណ៍មាតុភូមិនិវត្តរបស់ថ្នាក់ដឹកនាំគណៈបក្សសង្គ្រោះជាតិក្រៅពីនោះយើងឃើញសមាជិកព្រឹទ្ធសភារដ្ឋសភាមកពីសហព័ន្ធនៃប្រទេសអូស្ត្រាលីក៏បានរួមអមដំណើរក្នុងវេទិកាជួបសំណេះសំណាលជាមួយនឹងប្រជាពលរដ្ឋខ្មែរដែលរស់នៅក្នុងប្រទេសអូស្ត្រាលីផងដែរហើយវាជាការកត់សម្គាល់មួយដែលឃើញមានភាពខ្លោចខុសផ្លេកគ្នាពីមុនមកលោកសំរៀងស៊ីអញ្ជើញទៅកាន់ទ្វីបអូសៀនីបានជួបត្រឹមតែប្រជាពលរដ្ឋខ្មែរដែលមានចំនួនមិនច្រើនដូចជាអ្វីដែលយើងបានឃើញនៅក្នុងປີនេះទេក្រៅអំពីចំនួនកាន់យើងឃើញថាលោកម៉ាក់បាត់លឿក៏បានអមដំណើរលោកសំរឿងស៊ីទៅកាន់ក្បាលមីក្រូជាមួយគ្នាដើម្បីនិយាយប្រាប់អំពីចំហររបស់ពួកគាត់លើអំពីការអមដំណើររបស់អ្នកតំណាងរាស្ត្រនិងព្រឹទ្ធសភានៃប្រទេសអូស្ត្រាលីយើងក៏បានឃើញសមាជិកសភាយ៉ាងតិចក៏ពីររូបដែលទាញយករូបលោកសំរឿងស៊ីជាមួយនឹងពួកគាត់ទៅបង្ហោះលើបណ្ដាញសង្គមរបស់ពួកគេរៀងៗខ្លួននៅក្នុងនោះយើងឃើញលោកម៉ាក់បាត់លឿបានធ្វើជាគំរូមុនគេចម្ដានពួកដោយសារឃើញព្រឹត្តិការណ៍សន្ទុះនៃការគាំទ្រមកលើថ្នាក់ដឹកនាំគណៈបក្សសង្គ្រោះជាតិមានកំណើនកើនយ៉ាងសន្ធឹកសន្ធាប់យ៉ាងនេះហើយទើបរបបរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលជារបបការពារត្រកូលរបស់ខ្លួនបច្ចុប្បន្នមានការខឹងសម្បាផងភីខ្លាចផងអស់សង្ឃឹមផងបង្កើតព្រឹត្តិការណ៍ថាមានបញ្ហាប្រឈមរវាងយោធាខ្មែរនិងឡាវនៅតំបន់មុំបីនៃស្រុកឆែបខេត្តព្រះវិហារនោះគឺធ្វើក្រិនតែបំវេស្ថានភាពនៃការគាំទ្ររបស់ប្រជាពលរដ្ឋតែប៉ុណ្ណោះយោងតាមព័ត៌មានដែលចេញផ្សាយដោយរដ្ឋាភិបាលឡាវនេះតែម្ដងនៅថ្ងៃទី27នេះគឺជាការបញ្ជាក់ឲ្យឃើញច្បាស់ថានាយករដ្ឋមន្ត្រីហាក់បីដូចជាស្រាតខយកមកបាំងមុខគូតនៅកណ្ដាលវាលនៅពីនេះខ្ញុំគណៈអាត្មាភាពសូមបញ្ចប់ចំណាប់អារម្មណ៍ព័ត៌មានទី1ប៉ុណ្ណេះសូមវិលត្រឡប់មកជួបជាមួយនឹងខ្ញុំគណៈអាត្មាបន្តទៀតទៅលើមេតិការព័ត៌មានទី2នៃការលើកឡើងរបស់អបនាយករដ្ឋមន្ត្រីមានឈ្មោះលោកបីថាកាន់កុរសីវ័យបំបាក់ថ្មីនោះគឺបានលើកឡើងនៅតាមបណ្ដាញ Facebook របស់គាត់គឺគាត់បានលើកឡើងថាពួកគណៈបពប្រឆាំងជ្រុលនយោបាយមួយក្តាប់តូចមិនបានជួយជោគជួយចែវសូមមេត្តាគុំយោជើងរាទឹកត្រង់ចំណុចនេះខ្ញុំគណៈអាត្មាសូមមិនធ្វើការអត្ថាធិប្បាយទៅលើភាសារបស់អ្នកជំនាញកាន់គល់រស្មីរូបនេះទេប៉ុន្តែសូមធ្វើការវិភាគប្រគិននឹងជូនប្រកាសណាប្រគុណម្ចាស់ឲ្យបានជ្រាបថាគណៈបក្សសង្គ្រោះជាតិមានឆន្ទៈមុតមមយួងទៅលើលទ្ធផលនៃការបោះឆ្នោតឆ្នាំ2017នៃការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់27មិថុនារួចមកយើងឃើញថាមន្ត្រីគណៈបក្សសង្គ្រោះជាតិមានឆន្ទៈមុតមមក្នុងការរួមចំណែកជួយជោគជួយចែវឲ្យបំរើប្រជាពលរដ្ឋដោយស្មោះត្រង់គោរពតាមឆន្ទៈរបស់ប្រជាពលរដ្ឋផ្ទុយទៅវិញគណៈបកប្រជាជនកម្ពុជាអ្នកកាន់គរស័យឈ្មោះទាបាញ់ខ្លួនឯងនោះទេដែលរំលាយឆន្ទៈនិងរំលាយស្មារតីនៃការជួយជោគជួយចែវរបស់គណៈបកសង្គ្រោះជាតិហើយបើទុកណាក្រុមលោកអ្នកកាន់គរស័យឈ្មោះទាបាញ់នោះមានការកិនរៀមកំហែងរំលាយគណៈបកចលបំបិតសិទ្ធិមិនអោយធ្វើនយោបាយយ៉ាងណាក៏ដោយចោះក៏ប្រជាពលរដ្ឋខ្មែរនិងថ្នាក់ដឹកនាំមូលដ្ឋានរបស់គណៈបកសង្គ្រោះជាតិមិនដែលបានបោះបង់ជំហរម្ដងណាទេសូម្បីតែគ្រាន់តែការស៊ូសុខទុក្ខនិងការចែកអំណោយមនុស្សធម៌បន្តិចបន្តួចដែលជាចំណែកមួយនៃការជួយជោគជួយចែវកាន់ច្រវាអមទូកនៅលើជលសារមួយជាមួយនឹងគណៈបកប្រជាជនកម្ពុជាក៏គណៈបកប្រជាជនកម្ពុជាព្យាយាមពន្លិចទូកគណៈបកសង្គ្រោះជាតិចូលដែរទូកនៅពីនេះគឺខ្ញុំគណៈអាត្មាចង់សម្ដៅទៅលើសកម្មភាពនយោបាយដែលគណៈបកសង្គ្រោះជាតិនៅមូលដ្ឋានដែលបានប្រឹងធ្វើហើយលើសអំពីការខំចាប់ទូកសង្គ្រោះជាតិជាមួយនៅក្នុងជលសារនោះគណៈបកប្រជាជនក៏ព្យាយាមកំទេចសមរម្យនៃការចូលរួមតាមរយៈការប្រើប្រាស់ប្រព័ន្ធតុលាការនៅខេត្តបាត់ដំបងហៅមន្ត្រីមូលដ្ឋានរបស់គណៈបក្សសង្គ្រោះជាតិមិនតិចជាង70នាក់ទេឲ្យទៅចូលបំភ្លឺនៅក្នុងប្រព័ន្ធតុលាការតេឡេការការពារត្រកូលលោកហ៊ុនសែនចំណិនពោះលើពីនោះយើងឃើញថាសកម្មជនមួយចំនួនមកដល់ម៉ោងនេះមិនតិចជាង5ដល់10នាក់ទេដែលត្រូវបានអញ្ញាធិការរបស់លោកហ៊ុនសែនចាប់ខ្លួនភាគច្រើនគឺមកពីខេត្តពោធិ៍សាត់ហើយថ្មីថ្មីនេះយើងឃើញថារដ្ឋាភិបាលរបស់លោកហ៊ុនសែនបានប្រើប្រាស់អំពើហិង្សាយ៉ាងដំណំទៅលើកញ្ញាសៅឧសភានៅឯ
ក្រុងកំពង់សោមនៃខេត្តព្រះសីហនុដែលកញ្ញាធ្លាប់តែបញ្ចេញមតិរិះគន់ទៅលើភាពអសកម្មរបស់រដ្ឋាភិបាលរបស់លោកហ៊ុនសែនដូច្នេះជំនួសសំណួរសួរទៅលោកទាបាញ់វិញថាតើគណៈបកសង្គ្រោះជាតិជាអ្នកមិនជួយចោមិនជួយចែវឬក៏គណៈបកប្រជាជនកម្ពុជាខ្លួនឯងព្យាយាមបំបិទសិទ្ធព្យាយាមទាញច្រវាចេញពីដៃនៃគណៈបកសង្គ្រោះជាតិដែលគេចង់ជួយអមទូកទៅមុខឲ្យបានលឿននៅលើនាវាកម្ពុជាចិនដានពូទ ույ តទៅវិញយើងឃើញថាគណៈបកប្រជាជនខ្លួនឯងទេជាអ្នកសម្លាប់ឆន្ទៈប្រជាពលរដ្ឋមួយនគរនេះតែម្ដងសូមបញ្ចប់ពលរដ្ឋទី2ប៉ណេះវិលត្រឡប់មកជួបជាមួយមេត្តកាពលរដ្ឋទី3របស់ខ្ញុំកណាអាត្មាអាចនឹងទាញពង្វែអារម្មណ៍របស់ញាតិញោមជនរួមជាតិបន្តិចអំពីសកម្មភាពរបស់លោកសំរៀងស៊ីក្រោយអំពីលោកហ៊ុនសែនបានព្រមានថាបើសិនជាសំរៀងស៊ីមានវត្តមានទៅកាន់តំបន់អាស៊ីនៅពីណាលោកហ៊ុនសែននឹងចាប់សំរៀងស៊ីនៅពីនោះក៏ប៉ុន្តែអ្វីដែលលោកហ៊ុនសែននិយាយហាក់បីដូចជាគ្មានប្រសិទ្ធភាពនោះទេលោកសំរៀងស៊ីដើរយ៉ាងលឿនរហ័សនៅក្នុងទីក្រុងសង្ហបុរីនៃប្រទេសសង្ហបុរីក្រោយអំពីចុះពីយន្តហោះនៅព្រឹកថ្ងៃទី27ខែសីហាឆ្នាំ2019នេះក្នុងនោះលោកសំរៀងស៊ីហាក់បីដូចជាចំអកអង្គុយពិសារអាហារយ៉ាងសប្បាយរីករាយនៅក្នុងប្រទេសសង្ហបុរីរងចាំមើលនាយករដ្ឋមន្ត្រីប្រើប្រពន្ធតេឡេរបស់គាត់មកចាប់លោកសំរៀងស៊ីក៏ប៉ុន្តែពេលនេះប្រសិទ្ធភាពនៃការប្រើប្រាស់វោហារសាស្ត្ររបស់នាយករដ្ឋមន្ត្រីហាក់មិនមានប្រសិទ្ធភាពទេដើម្បីជ្រាបថាតើលោកហ៊ុនសែនកិនរាមមកលឺសំនឹងស៊ីកម្រិតណានោះសូមទាញចំណាប់អារម្មណ៍ប្រិយមិត្តមកតាមដានស្ដាប់ភាសានាយករដ្ឋមន្ត្រីបន្តិចសិនមុននឹងខ្ញុំកណាអាត្មាធ្វើការអធិប្បាយទៅលឺសកម្មភាពរបស់លោកសំនឹងស៊ីនៅឯសង្ហបុរីចម្រើនពោសូមជឿទេសនាសពៀតតិចប៉ះខ្លួនឯងហើយខ្ញុំសូមប្រាំកុំមកអាស៊ីសោះសូមកុំមកក្បែរអាស៊ីបានឯងតាំងខ្លួនធ្វើជាភេរវកហើយខ្ញុំនឹងតាមយកឯងតរវើតបាទឥឡូវនេះគេកំពុងប្រកាសខ្លួនជាភេរវកមិនមែនគ្រាន់តែជាអង្គការក្រៅច្បាប់ជាភេរវកតែម្ដងជាអង្គការភេរវកសូមជើញទៅខ្ញុំថាមិនចង់បញ្ជូនសារទាំងចេញទេបកកប់ចង់អើស្មប់អើមកបាទបើជួលមកហើយថាវាបដៅទៅកុំអើមកជន់ភេវកយើងអាចសហប្រនបានកាទៅតាមចាប់ខ្លួននៅទីកន្លែងនេះឬទីកន្លែងនោះចិនដានពោប្រីមិតទូរទស្សនិកជនដោយប្រីមិតបានជ្រាបអំបញ្ញមិញហើយថាបើសិនជាសំរឿងស៊ីហ៊ានចូលទៅកាន់តំបន់អាស៊ីនៅពីណាគឺចាប់នៅពីនោះហើយលើសពីការព្រមានចាប់ហ៊ុនសែនក៏បានចាត់ទុកថាគណៈបកសង្គ្រោះជាតិជាអង្គការភេរវកប៉ុន្តែសំណួរយើងស៊ូទៅលោកហ៊ុនសែនខ្លួនឯងវិញនោះបើសិនជាយល់ឃើញថាគណៈបកសង្គ្រោះជាតិជាក្រមភារវកមូលហេតុអ្វីក៏ក្រសួងមហាផ្ទៃបានអនុញ្ញាតច្បាប់អោយប្រកួតប្រជែងរហូតដល់2អាណត្តិតាំងពីអាណត្តិ2013រហូតមកដល់2017ក្បែរនឹង2អាណត្តិហើយជាកំហុសរបស់គណៈបកសង្គ្រោះជាតិឬក៏ជាកំហុសរបស់លោកហ៊ុនសែនជាកំហុសរដ្ឋាភិបាលរបស់លោកហ៊ុនសែនជាកំហុសរបស់ក្រសួងមហាផ្ទៃដែលចេញច្បាប់អនុញ្ញាតអោយគណៈបកសង្គ្រោះជាតិដំណើរការអញ្ចឹងអ្នកណាជាមីភារវកពុតប្រកាសមីភារវកពុតប្រកាសមានសំរឿងស៊ីមានគណៈបកសង្គ្រោះជាតិទេគឺអ្នកចេញលិខិតបញ្ជាក់ទទួលស្គាល់ជាផ្លូវការថាជាគណៈបកនយោបាយមួយពុតប្រកាសមានឈ្មោះថាគណៈបកសង្គ្រោះជាតិទាំងអស់នឹងយើងអាចធ្វើការសន្និដ្ឋានបានហើយភារវកពុតប្រកាសអ្នកដែលក្បត់ជាតិពុតប្រកាសមិនមែនគណៈបកសង្គ្រោះជាតិមិនមែនលោកកឹមសុខាទេដានពូយោទៅថ្លឹងថ្លែងអ្នកទេសនាប្រិយមិត្តទូរទស្សនិកជនទាំងអស់រឿងនេះយើងអាចធ្វើការថ្លឹងថ្លែងបានយ៉ាងស៊ីជម្រៅហើយវិលត្រឡប់មួយជាមួយនឹងអេរីយ៉ាបតរបស់លោកសំរៀងស៊ីក្រោយអំពីបញ្ចប់បេសកកម្មរយៈពេល10ថ្ងៃនៅទីក្រុងមែលប៊នទីក្រុងប្រ៊ីស្តិនទីក្រុងស៊ីដនីទីក្រុងអាដាលេដទីក្រុងវ៉េលីងតុនហើយនឹងទីក្រុងមួយទៀតនៅក្នុងប្រទេសណូវែលសឡង់អាត្មាភ្លេចទីក្រុងមួយហ្នឹងគាត់បានធ្វើទស្សនកិច្ចយ៉ាងកក់ក្តៅនៅទីនោះក្រោយអំពីបញ្ចប់ទស្សនកិច្ចនៅទីនោះលោកសំរឿងស៊ីកំពុងតែមានវត្តមាននៅក្នុងប្រទេសសង្ហបុរីនៅពេលនេះចិនរិនពូហើយការដែលលោកសំរឿងស៊ីអញ្ជើញទៅដល់ទីក្រុង
សង្ហបុរីប្រទេសសង្ហបុរីនៅពីនេះប្រសិនបើគ្មានទំនាក់ទំនងគ្មានការជជែកគ្មានការចរចាជាផ្លូវការណាមួយជាមួយនឹងរដ្ឋាភិបាលសិង្ហបុរីជាមួយនឹងថ្នាក់ដឹកនាំសិង្ហបុរីប្រហែលជាលំបាកមានការភ័យខ្លាចទៅលើសន្តិសុខដូច្នេះអាត្មាសូមទាញចំណាប់អារម្មណ៍ដោយផ្អែកទៅលើប្រសាសន៍របស់លោកលីសៀងឡុងដែលជានាយករដ្ឋមន្ត្រីល្បីរបស់សង្ហបុរីតអំពីឪពុកលោកលីខ្វាន់យូរបស់កើតមកលោកលីសៀងឡុងបានលើកឡើងកាលពី2-3ខែមុននេះអំពីប្រវត្តិសាស្ត្រនៃការឈ្លានពានរបស់យួនហើយឥឡូវនេះបើសិនជាសង្ហបុរីគេទឹកចូលអ្នកប្រជាធិបតេយ្យគេផាត់ចូលអ្នកតំណាងឲ្យអ្នកប្រជាធិបតេយ្យហានិភ័យវានឹងកើតឡើងដល់តំបន់អាស៊ានទាំងមូលតែម្ដងហេតុដូច្នោះហើយបានជាកាលពីថ្ងៃទី10រហូតដល់15ខែវិច្ឆិកាឆ្នាំ2018ចុងឆ្នាំ2018លីសិនឡុងបានបញ្ជាក់ច្បាស់ណាស់ដល់សមាជិកអាស៊ានឲ្យពិចារណាចាប់អាមេរិកកាំងឬក៏ចាប់ចិនក្រោយអំពីការផ្ដល់សារដែលមានលក្ខណៈត្រិះរិះពិចារណារួចមកលីសិនឡុងបានលើកទំព័រប្រវត្តិសាស្ត្រអំពីការឈ្លានពាននៅក្នុងគណៈពីលដែលអតីតនាយករដ្ឋមន្ត្រីថៃព្រេមជូឡានុនបានស្លាប់សាររំលេចទុករបស់គាត់គឺអំពីមិត្តភាពនៃការទប់ស្កាត់យួនឈ្លានពានមកតំបន់អាស៊ីជាពិសេសឈ្លានពានមកលើទឹកដីកម្ពុជាដែលធ្វើឲ្យលោកហ៊ុនសែនខឹងសម្បាយយ៉ាងខ្លាំងស្កាត់ជូបនាយករដ្ឋមន្ត្រីសង្ហបុរីមិនមែនក្នុងបំណងស្ដីបន្ទូទេក៏ប៉ុន្តែក្នុងបំណងសូមកុំអោយនិយាយប្រវត្តិសាស្ត្រពុតយោងទៅលើទិលហេកោជាក់ស្ដែងនឹងឯងដែលយើងអាចសន្និដ្ឋានបានថាសង្ហបរិយប្រហែលជាបោះដៃមករោនៈប្រជាធិបតេយ្យហើយទើបវត្តមានរបស់លោកសំរៀងស៊ីនិងភរិយាព្រមទាំងសហការីរបស់ខ្លួនមានវត្តមាននៅសង្ហបរិយយ៉ាងរំភើយជជែកចរចាទទួលទានអាហារដោយគ្មានការភ័យខ្លាចអញ្ចឹងសាររបស់លោកហ៊ុនសែនដែលបានព្រមានថាអោយតាលោកសំរៀងស៊ីចូលទៅដល់តំបន់អាស៊ីនៅពីណាហ៊ុនសែននឹងចាប់នៅពីនោះអាចនឹងបរាជ័យអាចនឹងជាភាសាមួយមិនទទួលជោគជ័យទេទុយទៅវិញអ្នកដែលត្រៀមទទួលផលនៅពីនេះគឺអ្នកប្រជាធិបតេយ្យដានពូបើសិនជាហ៊ុនសែនហ៊ានរុញព្រឹត្តិការនៃការរំលោភមកលើបរណភាពរបស់ខ្លួនតាមរយៈការជាមួយនឹងបរទេសអាចនឹងតំបន់អាស៊ីអាចនឹងសមាជិកអាស៊ានទូទាំងអាស៊ានទាំងមូលគេនឹងមិនបណ្ដេតបណ្ដោយផ្ដល់ឱកាសឲ្យហ៊ុនសែនធ្វើអ្វីៗតាមចិត្តដែលហ៊ុនសែននឹកឃើញឯងដល់ពោះខ្ញុំកណាអាត្មាភាពគឺថាចង់ឆ្លេះព័ត៌មានទាំង3មេតិការប៉ុណ្ណេះវិលត្រឡប់មកជួបជាមួយនឹងវាគ្មិនកិត្តិយសរបស់យើងដែលនៅកំពុងតែនៅក្នុងបន្ទប់ផ្សាយជាមួយនឹងខ្ញុំកណាអាត្មាភាពនាពេលនេះគឺលោកមួយសរ៉ាត់លោកមួយសណិតកំពុងតែមានវត្តមាននៅក្នុងកញ្ចក់ទូរទស្សន៍ព្រះអាទិត្យជាមួយនឹងខ្ញុំកណាអាត្មាភាពហើយសូមស្វាគមន៍លោកមួយសរ៉ាត់ក្រាបលោកគុនសូមក្រាបថ្វាយបង្គំគុនក្រាបសូមជំរាបពរព្រីមិតទូរទស្សនិកជនបានជ្រាបស្រាប់ហើយថាលោកមនសរ័តគឺជាវាគ្មិនដែលចូលរួមពិភាក្សាក្នុងវេទិកាទូរទស្សន៍ព្រះអាទិត្យជាប្រចាំហើយលោកមនសរ័តមានការងារជាប្រធានក្រុមការងារនៃគណៈបកសង្គមជាតិប្រចាំខេត្តឧត្តរមានជ័យហើយបច្ចុប្បន្ននេះលោកមនសរ័តក៏ជាសមាជិកក្រុមការងារគៀងគោកម្លាំងត្រៀមចាំទទួលស្វាគមន៍លោកប្រធានស្ដីទីសំរៀងស៊ីដែរវេទិកានៃការពិភាក្សារបស់យើងថ្ងៃនេះគឺទៅលើព្រឹត្តិការណ៍ដែលហ៊ុនសែនបង្កើតបង្វែរស្ថានភាពប៉ុន្តែពលរដ្ឋខ្មែរមិនរត់តាមព្រឹត្តិការណ៍ដែលហ៊ុនសែនកំពុងតែបង្កើតនោះទេប៉ុន្តែទូទៅវិញយើងមើលឃើញថាឆន្ទៈរបស់ប្រជាពលរដ្ឋខ្មែរនៅពេលនេះគឺកំពុងតែឈររឹងមាំទន្ទឹងរង់ចាំស្វាគមន៍ព្រឹត្តិការណ៍ដ៏អស្ចារ្យ9វិច្ឆិកា2019នេះលោកមនសរ័តក្រោយអំពីព្រឹត្តិការណ៍ដែលគណៈបកប្រជាជនបានរៀបថាមានបញ្ហាប្រឈមនៅតំបន់ព្រះវិហារតើលោកមនសរ័តមានទស្សនៈយល់ឃើញយ៉ាងណាដែរក្រោយអំពីមន្ត្រីព្រំដែនរបស់ឡាវបានលើកឡើងថាគ្មានបញ្ហាប្រឈមទេនៅតំបន់នោះហើយលោកអាចសន្និដ្ឋានបានទេថានេះជាព្រឹត្តិការណ៍នៃការបង្វែរដែនរបស់លោកហ៊ុនសែនសូមអញ្ជើញលោកមានទស្សនៈជុំវិញបញ្ហានេះដល់ពុកគណៈរដ្ឋគណៈរីរេណារីគុនដែលបានចូលមកជជែកពិភាក្សាជាមួយប្រជាជនម្ដងទៀតថ្ងៃនេះរឿងទាំងអស់នោះដែលយើងសង្កេតឃើញព្រឹត្តិការណ៍ចម្លែកហើយនឹងវាជារឿងដដែលដែលលោកហ៊ុនសែនតែងតែរៀបនោះយើងទាំងអស់គ្នានឹងស៊ីជម្រៅនឹងជជែកគ្នាបន្ថែមឲ្យអស់សេចក្តីនៅលើប្រធានបទនឹងអ្វីដែលលោកហ៊ុនសែនរៀបប៉ុន្តែមុននឹងឈានដល់ចំណុចហ្នឹងខ្ញុំកណ្ណាសូមអនុញ្ញាតដើម្បី
វិលត្រឡប់មកក្រោយបន្តិចរំលឹកឡើងវិញអំពីសមិទ្ធផលហើយនឹងការងារទាំងឡាយដែលក្នុងនាមយើងជាអ្នកគ្រប់គ្រងគោលនយោបាយរបស់គណៈបក្សសង្គ្រោះជាតិក្នុងនាមយើងជាសកម្មជនក្នុងនាមយើងជាថ្នាក់ដឹកនាំមូលដ្ឋានដែលតាមដានលើសមិទ្ធផលការងារកិច្ចការទូតអន្តរជាតិរបស់ថ្នាក់ដឹកនាំយើងនៅខាងក្រៅប្រទេសយើងទាំងអស់គ្នាមានសេចក្តីរំភើបយើងមានជំនឿថាជំហានរបស់គណៈបកដែលឈានទៅរកការវិលត្រឡប់នៅថ្ងៃទី9វិច្ឆិកា2019ខាងមុខនេះគឺជាជំហានដ៏ស្វាហាប់ដែលក្នុងរយៈពេលកន្លងមកតាំងពីគេរំលាយគណៈបកយើងមកយើងឃើញថាកិច្ចការមួយចំនួនវាហាក់ដូចជាជាប់គាំងឬក៏ខ្វះកម្លាំងនៅក្នុងការប្រមូលប្រម៉ែប្រមូលធនធានសម្រាប់ជ្រោងតុងគណៈបកឈានទៅរកប្រទេសកម្ពុជាយើងវិញក៏ប៉ុន្តែថ្មីថ្មីនេះអ្វីដែលយើងសង្កេតឃើញយើងឃើញទាំងលោកប្រធានស្ដីទីទាំងលោកជំទាវអនុប្រធាននិងអាយដាមអាយជាអៀងអនុប្រធានដែលយើងទាំងអស់គ្នាយើងឃើញថាដំណើរស្វាហាប់នៅក្នុងការធ្វើកិច្ចការទូតនៅអន្តរជាតិនេះយើងឃើញថាមានសន្ទុះខ្លាំងមែនទែនបើប្រៀបធៀបទៅនឹងរយៈពេលកន្លងមក7ឆ្នាំដែលយើងកំពុងតែជួបបញ្ហាក៏ប៉ុន្តែទោះជាយ៉ាងណាក៏ដោយបើយើងមើលទៅក្នុងមុំមួយដែលវិជ្ជមានបំផុតនឹងទាំងសហគមន៍អឺរ៉ុបទាំងសហគមន៍អន្តរជាតិហើយថ្មីថ្មីនេះដោយជាអ្វីដែលប្រជាជនបានមានបទការខាងដើមអំពីវត្តមានរបស់លោកប្រធាននៅលើប្រទេសទាំងឡាយនៅក្នុងអាស៊ីនេះដែលលោកហ៊ុនសែនតែងតែនិយាយដដែលដដែលថាពេលណាដែលមានវត្តមានលោកប្រធាននៅលើទឹកដីអាស៊ីពេលណាគឺគេនឹងចាប់ក៏ប៉ុន្តែអ្វីដែលលោកហ៊ុនសែននិយាយហ្នឹងគឺសាបដូចទឹកមាត់អត់មានតម្លៃអីតទៅទៀតទេសម្រាប់សហគមន៍អឺរ៉ុបសម្រាប់សហគមន៍អាស៊ីដែលគេកំពុងតែចង់ឃើញប្រវត្តិកម្ពុជាហ្នឹងងាកទៅរកកន្លងប្រជាធិបតេយ្យឡើងវិញអានេះគឺជារឿងដែលអន្តរជាតិកំពុងតែផ្ដោតកំពុងតែជួយជ្រោមជ្រែងពេញទំហឹងនឹងគ្រប់វិធីដើម្បីឲ្យសង្គ្រោះជាតិមានលទ្ធភាពត្រឡប់ឬឲ្យកម្ពុជាត្រឡប់ទៅរកដំណើរការលទ្ធិប្រជាធិបតេយ្យនិងការគោរពសិទ្ធិមនុស្សឡើងវិញអញ្ចឹងគ្រប់រឿងទាំងអស់នេះលោកហ៊ុនសែនមើលឃើញអំពីទំហំឬក៏ជំហរនៃការគ្រប់គ្រងដល់បេសកកម្មរបស់គណៈបក្សសង្គ្រោះជាតិជាលក្ខណៈវិជ្ជមាននេះហើយបានជាលោកហ៊ុនសែនមានការព្រួយបារម្ភខ្លាំងមែនទែនដេកមិនលក់បោះមិនលហើយសំបីតែដល់ពេលមួយដែលយើងបាននិយាយគ្នាពីថ្ងៃមុនទាំងកដាលត្រៀបលោកហ៊ុនសែនងើបឡើងមកដើម្បីតែងចម្រៀងទៅទាយយំឆ្លងម្ដងទៀតអញ្ចឹងរឿងទាំងអស់ហ្នឹងគឺធ្វើឲ្យហ៊ុនសែនហ្នឹងគឺក្តុកក្តួលចង់និយាយថាតបអារម្មណ៍លេងបានហើយមកដល់ម៉ោងនេះលោកហ៊ុនសែនគឺក្តៅក្រហាយសំបីតែបង្កើតអាព្រឹត្តិការណ៍ផ្សេងៗដែលយើងឃើញជាក់ស្ដែងគឺទី1គាត់បង្កើតព្រឹត្តិការណ៍ពីរឿងស្អីកងកម្លាំងឡាវជាមួយនឹងកងកម្លាំងខ្មែរមានការប្រឈមមុខអីជាដើមហ្នឹងរឿងនេះគាត់ធ្លាប់មានប្រៀបនយោបាយកាលពីឆ្នាំមុនឆ្នាំ2000ហ្នឹងដែលមានដូចជាកំឡុងឆ្នាំ2018ហ្នឹងការហ្នឹងព្រឹត្តិការណ៍ហ្នឹងគាត់ព្យាយាមបង្កើតព្រឹត្តិការណ៍មួយដើម្បីទាញយកចំណាប់អារម្មណ៍ប្រជាពលរដ្ឋហើយនឹងបង្ហាញឲ្យឃើញថាគណៈបកប្រជាជនហាក់ដូចជាយកចិត្តទុកដាក់អំពីបរណភាពទឹកដីឲ្យជាដើមក៏ប៉ុន្តែមកដល់ពេលនេះយើងឃើញថាកលិះរបស់លោកហ៊ុនសែនហើយនឹងវិធីរបស់លោកហ៊ុនសែនក្នុងការធ្វើព្រឹត្តិការណ៍របៀបហ្នឹងបានคล้ายទៅជាកលិះដែលនៅលើកោគ្រួយទៅហើយដូចថ្ងៃនេះយើងឃើញការទៅត្រួតពិនិត្យព្រំដែនបើយើងមើលទៅតាមរូបភាពដែលយើងបានមកពីបណ្ដាញសង្គមហ្នឹងយើងឃើញការទៅឃ្លាំមើលព្រំដែនដែលជាកន្លែងដែលចំនួនឬក៏ការប្រជុំទល់មុខគ្នាយើងឃើញកងកម្លាំងស្ពាយកំភ្លើងអាការដាក់មកក្រោយខ្នងហើយឈោថតទូរស័ព្ទដៃអីចឹងទៅយើងឃើញទស្សនវិជ្ជាទាំងអស់ហ្នឹងយើងអាចសន្និដ្ឋានបានថាវាមិនមែនជាព្រឹត្តិការណ៍ដែលគួរឲ្យបារម្ភថាមានរឿងហេតុអីកើតឡើងមកលើការឈ្លានពានឬក៏ការរំលោភដែនអធិបតេយ្យអីហ្នឹងទេតាមការពិតគាត់បង្កើតតែព័ត៌មានក៏ប៉ុន្តែកងកម្លាំងរបស់យើងហ្នឹងធ្វើមិនបានធ្វើទៅតាមអ្វីដែលលោកហ៊ុនសែនចង់ឃើញហ្នឹងទេយ៉ាងណាមិញយើងឃើញព្រឹត្តិការណ៍មួយទៀតនៅពេលដែលយើងនិយាយថា
យកកងកម្លាំងយោធាកំពុងតែប្រឈមមុខគ្នាឬដាក់គ្នាអីជាដើមហ្នឹងយើងឃើញការចល័តតបទាំងកណ្ដាលថ្ងៃហើយការថតអាការលៀងក្របលៀងរំសេវអីថត selfie ថតបង្ហោះអីជាទូទៅវាហាក់ដូចជាវាជារឿងធម្មតាវាមិនមែនជារឿងដែលក្តៅកគុកដែលមានអំពើឆ្លៀនពៀនណាហើយមួយទៀតយើងឃើញបងប្អូនកងកម្លាំងហ្នឹងគាត់ថាសុបាយចិត្តគាត់ថាបានហើយដោយសារពេលគេបង្កើតព្រឹត្តិការគេឲ្យលុយឲ្យកាក់ខ្លះទៅមានការហូបចុកហើយមានរំរែកអីក្រុមស្រាំងយ៉ាងទៅយ៉ាងមិនទៅអញ្ចឹងព្រឹត្តិការទាំងអស់ហ្នឹងវាមិនមែនជារឿងដែលមានអាការគម្រាមកំហែងដល់បូរណភាពទឹកដីអីទេអ្វីដែលលោកហ៊ុនសែនធ្វើនេះគ្រាន់តែចង់បោកកហកប្រជាពលរដ្ឋយើងឲ្យចាប់អារម្មណ៍ទៅនឹងអ្វីដែលគាត់ចង់បង្កើតព្រឹត្តិការឲ្យងាកចេញពីអ្វីដែលគណៈបកសង្គ្រោះជាតិកំពុងតែត្រៀមលក្ខណៈសម្រាប់ទៅធ្វើមេតភូមិនិវត្តត្រឡប់ទៅផ្ទះវិញដូច្នេះការធ្វើបង្កើតព្រឹត្តិការណ៍របស់លោកហ៊ុនសែននេះគឺអត់បានផលអត់មានប្រយោជន៍អីទៀតទេសម្រាប់បំលំឬក៏បង្វែរចំណាប់អារម្មណ៍របស់ប្រជាពលរដ្ឋយើងក្នុងការរងចាំនិងទទួលវត្តមានរបស់លោកប្រធាននៅថ្ងៃទី9វិច្ឆិកាខាងមុខនេះនឹងគឺជាអ្វីដែលយើងមើលឃើញថាសម្រាប់លោកហ៊ុនសែនគឺมันអាចបោកកុហកឬมันអាចប្រើវិធីដែលយើងហៅថាការទុនខ្សោយរបៀបនេះមកបញ្ឆោតប្រជាពលរដ្ឋយើងបានតទៅទៀតដោយអ្វីដែលគាត់ធ្លាប់ធ្វើកាលពីសម័យមុនហ្នឹងបានដូចលើកមុនទៀតទេកណាកុលអរគុណលោកមុញសរ៉ាត់បើយោងតាមប្រសាសន៍ដែលលោកមុញសរ៉ាត់បានលើកឡើងបាញ់មិញអំពីការថត selfie ក្តីអំពីការលៀងអាវុធអំពីការចល័តទាំងកណ្ដាលថ្ងៃនឹងគឺជារឿងមួយដែលជាការបង្ហាញបើសិនជាបញ្ហាប្រឈមរបស់ប្រទេសជាតិមែននោះមិនគូចល័តឲ្យគេឃើញឲ្យសត្រូវដឹងដានអញ្ចឹងទេនឹងរឿងមួយដែលយើងបានសន្និដ្ឋានបានថាមិនមែនជាការពឹតទេក្នុងការរៀបផែនការរបស់លោកហ៊ុនសែននោះហើយយើងមើលទី2ទៀតគឺហ៊ុនសែនបានប្រើភាសាថាបានចរចាជាមួយនឹងនាយករដ្ឋមន្ត្រីឡាវបញ្ចប់បញ្ហាក៏ប៉ុន្តែមូលហេតុអ្វីបានពឺដើមមានហើយនឹងមន្ត្រីខេត្តចម្ប៉ាស័ករបស់ឡាវថាអត់មានបញ្ហារឿងមួយទៀតរឿងទី3ចុះរឿងទី3ថាហ៊ុនម៉ាណែតបានទៅជួបចរចាជាមួយអគ្គមេពិជាការឡាវរួចបាត់ទៅហើយក៏ប៉ុន្តែបែរជាលូកទាបាញ់ផ្លែងការប្រាប់តាមវិទ្យុអស៊ីសេរីថាអត់មានបញ្ហាអីកើតឡើងទេដូច្នេះរឿងនឹងច្របល់ច្របល់រឿងច្របល់ច្របល់នេះគឺបង្កើតព្រឹត្តិការណ៍ក្នុងគូលបំណងទីគូលបំណងទី1លើកូនជំនួសអូវគូលបំណងទី2ទាញកង្វែដានស្ថានភាពកុំអោយអ្នកដែលមានបំណងចង់ស្វាគមន៍ថ្នាក់ដឹកនាំគណៈបក្សសង្គ្រោះជាតិនឹងត្រៀមខ្លួនទៅស្វាគមន៍គឺបង្វែស្ថានភាពបង្វែសាច់រឿងសោតសាត់សរុបសេចក្តីទៅបង្វែសាច់រឿងដើម្បីតែការពារអំណាចសរុបសេចក្តីទៅពង្វែសាច់រឿងដើម្បីថាបានផលទៅឲ្យក្រុមខ្លួនឯងចិនដានពូនឹងរឿងដែលត្រូវត្រូវអញ្ចឹងញាតិញោមប្រិយមិត្តទូរទស្សនិកជនទាំងអស់នឹងមិនគូចាប់អារម្មណ៍មិនគូតាមដានទេមិនគូយកចិត្តទុកដាក់ពេកទេពីព្រោះយើងអាចធ្វើការសន្និដ្ឋានបានច្បាស់ហើយមិនដែលអ្នកណាគេត្រៀមលក្ខណៈសម្បត្តិប្រយុទ្ធការពារបរណភាពទឹកដីបែជារឿមជ្រៀងស្របសបាយអង្គុយអែលអាវុធថតបង្ហោះឲ្យគេមើលបង្ហាញគ្រប់ឲ្យគេឃើញវាអត់មានអ្នកណាដែលគេប្រើយុទ្ធសាស្ត្រការពារជាតិតាមរបៀបប្រភេទនឹងឯងដូច្នេះអាត្មាតាកតងនឹងចំណុចនេះសូមឲ្យពលទាហានមានពជាការអគ្គមានពជាការរងនាយទាហានពលទាហានគ្រប់ឋានានុក្រមទាំងអស់មេតាគំប្រើប្រាស់ជីវិតរបស់ខ្លួនដើម្បីជួយការពារត្រកូលនឹងការពារអំណាចរបស់គេហើយទទួលយកផលគ្រាន់តែបានសបាយរឿមលីងម្ដងម្កាលសូមឲ្យកងកម្លាំងប្រដាប់អាវុធគ្រប់ឋានានុក្រមប្រើប្រាស់អំណាចប្រើប្រាស់ជីវិតប្រើប្រាស់ការតស៊ូប្រើការពាក្យលីរបស់ខ្លួនដើម្បីពលរដ្ឋទឹកដីដើម្បីប្រជាពលរដ្ឋដើម្បីប្រទេសជាតិនោះទៅមានកិត្តិយសខ្ពស់ហើយប្រវត្តិសាស្ត្រចារទុកថាពួកអស់លោកជាវីរជនការពារជាតិប៉ុន្តែទុយបើទៅវិញបើរត់ចូលទៅជួយការពារព្រឹត្តិការណ៍ដែលនាយករដ្ឋមន្ត្រីបង្កើតអត់មានប្រវត្តិសាស្ត្រណាចារទុកថាជាអ្នកការពារជាតិទេទុយទៅវិញប្រវត្តិសាស្ត្រចំអកទៅវិញឯងចំដានពូអញ្ចឹងសូមជួយសារនេះទៅដល់កងរាជអាវុធហត្ថក្តីយោធាក្តីមេតាពិចារណាប្រើប្រាស់ពីវិញ្ញាណនិងកម្លាំងកាយចិត្តទៅពាក្យលីដើម្បីពលរដ្ឋភាពទឹកដីប្រជាពលរដ្ឋនិងប្រទេសជាតិតែមិនត្រូវទៅស្លាប់ដើម្បីការពារអំណាចឲ្យត្រកូលមួយឯងវាជាកំហុសឆ្គងធំណាដែលត្រូវប្រើវិចារណញ្ញាណរបស់យើងឲ្យបានរឹងមាំ
សូមស្លេះប៉ុណ្ណេះចំពោះទស្សនៈនៃការបង្កើតព្រឹត្តិការណ៍ទី1របស់នាយករដ្ឋមន្ត្រីហ៊ុនសែនហើយមានឯកការពើដែលមានទី2ដែលខ្ញុំកណាប់ទី3មិញអត់បានរៀបអស់សូមពេលវេលាលោកមួយសារ៉ាត់បន្តិចដើម្បីចម្រើនពោជំរាបជូនប្រិយមិត្តទាំងអស់ថាការប្រជុំក្រុមប្រឹក្សាឧត្តមក្រុមប្រឹក្សាពិគ្រោះយុបល់ដែលលោកគឹមសុខធ្លាប់ហៅថាឧត្តមក្រុមប្រឹក្សាគូក្រលចៃលួយជាតិនោះយើងឃើញហ៊ុនសែនប្រកាសតាមបណ្ដាញ Facebook របស់គិតផ្ទាល់នៅព្រឹកថ្ងៃទី28ខែសីហាឆ្នាំ2019នេះការប្រជុំក្រុមប្រឹក្សាពិគ្រោះយុបល់នៅពេលនេះគឺសម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែនទៅផ្ដល់ទស្សនវិស័យទៅវិញដូច្នេះសំណួរសួរថាតើឧត្តមក្រុមប្រឹក្សានេះអោយយុបល់ដើរតាមទស្សនវិស័យឬក៏នាយករដ្ឋមន្ត្រីនេះដាក់យុបល់អោយពួកមន្ត្រីគូក្រលចៃលួយជាតិទាំងអស់នឹងពិចារណាញាតិញោមប្រិមិត្តទៅទៀងទៅពិនិត្យមើល Facebook របស់នាយករដ្ឋមន្ត្រីហ៊ុនសែនផ្ទាល់តែម្ដងថ្ងៃនេះគឺយើងឃើញថានាយករដ្ឋមន្ត្រីហ៊ុនសែនផ្ដល់យោបល់ផ្ដល់ទស្សនវិស័យផែនការឲ្យក្រមប្រឹក្សានឹងអនុវត្តហើយនឹងស្ដាប់សំណូមពរពីក្រមប្រឹក្សាដូច្នេះវាផ្ទុយពីគោលការណ៍នៃក្រមប្រឹក្សាក្រមប្រឹក្សាមានន័យថាបង្កើតទស្សនវិស័យអ្នកបង្កើតផែនការឲ្យនាយករដ្ឋមន្ត្រីអនុវត្តប៉ុន្តែការទៅជួបប្រជុំជាមួយនឹងនាយករដ្ឋមន្ត្រីបំផ្លាញពេលវេលារបស់ជាតិយកលុយជាតិទៅចាយជាតិជាអត់ប្រយោជន៍បង្កើតព្រឹត្តិការណ៍អត់មាននេះដល់ជាតិបែរទៅជាអង្គុយស្ដាប់នាយករដ្ឋមន្ត្រីផ្ដល់ទស្សនវិស័យទៅវិញវាផ្ទុយនៅពេលនេះថាតើនាយករដ្ឋមន្ត្រីជាសមាជិកឧត្តមក្រុមប្រឹក្សាឬក៏ជាអ្នកស្ដាប់យោបល់ពីឧត្តមក្រុមប្រឹក្សាចូលមកស៊ីដែរចំណានពោទាំងអស់នឹងដែលថ្មមើលឃើញថាវាជារឿងមួយមិនត្រឹមត្រូវអត់មាននីតិលតែសោះក្រៅពីបង្កើតព្រឹត្តិការណ៍មួយហើយមួយទៀតមួយហើយមួយទៀតឲ្យយើងយល់ច្រឡំក្រៅអំពីការបង្កើតព្រឹត្តិការណ៍មួយហើយមួយទៀតឲ្យយល់ច្រឡំក៏គីប្រឹងចាយលុយជាតិទឹកចុងក្រោយឲ្យអស់ស្មោកក្រោកចូលមកស៊ីណាថ្នាក់ដឹកនាំប្រភេទនេះមានចរិយទុរយុសប្រភេទនេះមិនគូគោរពមិនគូឲ្យតម្លៃញាតិខ្ញុំប្រិយមិត្តឥឡូវសូមស្លេះប៉ុណ្ណេះអំពីការប្រជុំពីគ្រោះយុបល់ជាមួយនឹងឧត្តមក្រុមប្រឹក្សាចៃលុយជាតិនោះអាត្មាមិនហ៊ានថាឧត្តមក្រុមប្រឹក្សាគូក្រលដោយលោកគឹមសុខទេប៉ុន្តែថាឧត្តមក្រុមប្រឹក្សាចៃលុយជាតិចុះព្រោះចៃលុយជាតិអត់ប្រយោជន៍ចំណានពោអញ្ចឹងសូមវិលត្រឡប់មកជួបជាមួយនឹងលោកមុនសរ៉ាត់វិញតើលោកមុនសរ៉ាត់មើលឃើញថាក្រោយពីហ៊ុនសែនបានបង្កើតពុតិការយ៉ាងច្រើនសន្ធឹកសន្ធាប់នេះតើពលរដ្ឋខ្មែរអ្នកដែលមានបំណងចង់ស្វាគមន៍ថ្នាក់ដឹកនាំគណៈបក្សសង្គ្រោះជាតិបានបដូរចិត្តរត់តាមព្រឹត្តិការណ៍ឬក៏គេឈរនៅលើផែនការមេត្តាធម៌និវត្តន៍ដដែលសូមជឿនលោកមួយច្រើនគណៈតេគុនសម្រាប់យើងក្នុងនាមយើងជាអ្នកគ្រប់គ្រងនិងថ្នាក់ដឹកនាំរបស់គណៈបក្សសង្គ្រោះជាតិខ្ញុំក៏សូមមើលទៅលើព្រឹត្តិការណ៍ដែលលោកហ៊ុនសែនបានកំពុងតែបង្កនឹងមួយមុំផ្សេងទៀតក្រៅពីយើងមើលឃើញថាការបង្កើតព្រឹត្តិការណ៍នឹងក្រន្តតែបង្កើតដើម្បីផ្លាស់ប្ដូរចំណាប់អារម្មណ៍ឬក៏ឲ្យបងប្អូនប្រជាពលរដ្ឋនៅក្នុងតំបន់ជាពិសេសគឺនៅខាងតំបន់ដែលជាប់ព្រំដែនហ្នឹងហើយនឹងបងប្អូនប្រជាពលរដ្ឋខ្មែរដែលជាអ្នកជាតិនិយមងាកមកពិចារណាអំពីការយកចិត្តទុកដាក់ដោយសារមានការឈ្លានពានប្រទេសអីជាដើមហ្នឹងបានចាប់អារម្មណ៍ទៅលើបញ្ហារបស់អ្វីដែលលោកហ៊ុនសែនកំពុងបង្កើតក៏ប៉ុន្តែនៅក្នុងមុំតូចមួយដែលខ្ញុំកណារសុំយកមកលាតត្រដាងឲ្យវាឃើញធំបន្តិចខ្ញុំសូមថ្លែងអំណរគុណដល់បងប្អូនវរៈយុធាបងប្អូនកងកម្លាំងទាំងអស់ទាំងអ្នកដែលនៅព្រំដែនទាំងអ្នកដែលកំពុងបេសកកម្មទោះបីជាចេតនាឬក៏មិនចេតនាក៏ប៉ុន្តែនៅក្នុងន័យមួយខ្ញុំកណារយល់ឃើញថាវាជាចេតនារបស់កងកម្លាំងរបស់យើងរបស់ថ្នាក់ដឹកនាំមេបញ្ជាការកងទ័ពមួយចំនួនដែលមានចេតនាបញ្ចេញរូបភាពទាំងអស់នឹងឲ្យមកប្រជាពលរដ្ឋខ្មែរបានយល់ថាព្រឹត្តិការណ៍នេះមិនមែនជារឿងពិតទេវាគឺជារឿងដែលគេឧបមាឡើងឬក៏គេបង្កើតឡើងដូច្នេះហើយសូមឲ្យបងប្អូនប្រជាពលរដ្ឋពិចារណានៅក្នុងមុំមួយដូចជាទៅថតនៅក្នុងព្រៃស្ពាយកំភ្លើងមកក្រោយតាមធម្មតាជាកងទ័ពនៅសមរភូមិកំភ្លើងនៅក្នុងដៃមានស្មារតីប្រុងប្រយ័ត្នបំផុតមិនមែនទៅឈរកក់កុញគ្នាថតរូបអញ្ចឹងនេះគឺជាចេតនាកងទ័ពចង់បង្ហាញប្រាប់មកពួកយើងថានេះគឺជាព្រឹត្តិការណ៍ដែលគេរៀបចំទេមិនមែនជាការប្រុងប្រៀបប្រយុទ្ធអីទេព័ត៌មានដែលទូរទស្សន៍របស់គណៈបពាជីជនបានចុះផ្សាយតាមកាសែតរបស់ Fresh News អីទាំងអស់ហ្នឹង
គឺគ្រាន់តែនិយាយដើម្បីបង្វែរព្រឹត្តិការណ៍ទេរឿងទាំងអស់នេះហើយបានជាកណាចង់យករូបមុំតូចកន្លែងនេះដើម្បីបកស្រាយឲ្យបងប្អូនប្រជាពលរដ្ឋបានដឹងថាកងកម្លាំងរបស់យើងមានចេតនាចង់ប្រាប់ព័ត៌មានសម្ងាត់មួយថាកុំឲ្យលងទៅតាមអ្វីដែលលោកហ៊ុនសែនកំពុងតែរៀបចំអញ្ចឹងកន្លែងនេះមិនមែនតែខាងបងប្អូនយុទ្ធមិត្តឬក៏បងប្អូនកងកម្លាំងដែលនៅប្រព្រឹត្តដែរទេថ្នាក់ដឹកនាំដតៃទៀតក៏កំពុងតែបំលិចព័ត៌មានប្រាប់យើងថារឿងទាំងអស់នេះមិនមែនជារឿងពិតទេនឹងរឿងមួយដែលខ្ញុំកណ្ដាចង់យកលើទស្សនភាពនៃព្រឹត្តិការណ៍ហ្នឹងយកមកបកស្រាយដើម្បីឲ្យបងប្អូនយល់អំពីសារសម្ងាត់អានេះជាសារសម្ងាត់របស់កងកម្លាំងផ្ញើមកឲ្យប្រជាពលរដ្ឋយើងបានយល់អំពីចេតនារបស់ពួកគាត់ដែលគាត់បញ្ចេញសំបីតែរូបរមវងនៅក្នុងវៀងចន្ទរូបរមវងនៅឯព្រំដែនដែលយើងឃើញអ្នកខ្ញុំកណាក៏បានផុសចូលក្នុង Facebook រឿងទាំងអស់ហ្នឹងគឺជាចេតនាគេប្រាប់យើងថាគេធ្វើលេងទេគេធ្វើបំភាន់យើងទេអាហ្នឹងរឿងទី1រឿងទី2តាក់ទងទៅនឹងថាតើបងប្អូនសកម្មជននឹងថ្នាក់ដឹកនាំជាពិសេសខ្ញុំនិយាយកន្លែងនេះមិនសំដៅតែបងប្អូនសកម្មជននឹងថានឹងអ្នកគ្រប់គ្រងគណៈបក្សសង្គមជាតិគឺចង់សំដៅចង់លើកទឹកចិត្តដល់បងប្អូនប្រជាពលរដ្ឋទាំងអស់ក្នុងនាមយើងទាំងអស់គ្នាជាម្ចាស់ប្រទេសយើងមិនអាចបណ្ដោយឲ្យកម្ពុជាធ្លាក់ទៅក្នុងរណ្ដៅមរណៈដែលអ្វីដែលខាងយើងថាអញ្ចឹងអ្វីដែលលោកហ៊ុនសែនកំពុងតែអូសទាញប្រទេសយើងឲ្យធ្លាក់ទៅក្នុងរណ្ដៅមរណៈមរណៈទាំងអធិបតេយ្យភាពមរណៈទាំងបូរណភាពមរណៈទាំងសេដ្ឋកិច្ចជាតិមរណៈគ្រប់យ៉ាងអញ្ចឹងអ្វីដែលលោកហ៊ុនសែនកំពុងតែអូសបន្លាយសាច់រឿងឬក៏ទាញឆ្វេងសញ្ញោស្ដាំចុះឡើងទាំងអស់ហ្នឹងគឺក្នុងន័យតែមួយដោយអ្វីដែលប្រគុនចាស់មានពលិកាខាងដើមហ្នឹងគឺលោកហ៊ុនសែនទាញគ្រប់យ៉ាងដើម្បីបង្កើតព្រឹត្តិការណ៍ក្នុងន័យបើការពារអំណាចរបស់គាត់តែប៉ុណ្្នឹងទេនៃរឿងចង់រក្សា EBA គាត់អត់ចាំបាច់ទៅប្រើរដ្ឋមន្ត្រីក្រសួងការពារជាតិឲ្យទៅចរចាជាមួយនឹងជប៉ុនដែលវាខុសរឿងវាមិនមែនជារឿងដែលត្រូវនិយាយពាក្យបាញ់មានសមត្ថកិច្ចណាទៅនិយាយអំពីរឿង EBA ទៅនិយាយអំពីរឿងលក្ខន្តិកៈទៅនិយាយអំពីរឿងពាណិជ្ជកម្មអន្តរជាតិវាអត់ត្រូវរឿងអាហ្នឹងយើងឃើញថាគ្រាន់តែប៉ុណ្្នឹងគឺលោកហ៊ុនសែនគាត់មិនដឹងយល់ស្អីដែរគាត់ចប់បល់ពេញហ្នឹងអញ្ចឹងរឿងសំខាន់កន្លែងនេះខ្ញុំចង់និយាយថាសូមឲ្យបងប្អូនជាម្ចាស់ប្រទេសទាំងអស់គ្នាទាំងខ្ញុំទាំងបងប្អូនដែលនៅក្នុងប្រទេសឈប់ខ្វល់អំពីរឿងថាហ៊ុនសែនបង្កើតព្រឹត្តិការណ៍ដើម្បីរារាំងដំណើរមេតិភូមិនិវត្តរបស់គណៈបក្សសង្គមជាតិជាពិសេសគឺដំណើរមេតិភូមិនិវត្តរបស់លោកប្រធានសំរងស៊ីត្រឡប់ទៅស្រុកវិញពីព្រោះនៅក្នុងសេណារីយ៉ូនេះលោកហ៊ុនសែនមានរឿងពីររឿងទី1គឺបង្កើតព្រឹត្តិការណ៍ដើម្បីបង្វែរដានឬក៏បង្វែរព្រឹត្តិការណ៍បាទបដូរចំណាប់អារម្មណ៍អាហ្នឹងរឿងទី1តែរឿងទី2សេណារីយ៉ូមួយទៀតដែលកំពុងតែចេញមកហើយយើងកំពុងតែវិភាគមើលថាតើលោកហ៊ុនសែនលេងតាមវិធីហ្នឹងដែរមែនឬទេបើសិនជាលោកហ៊ុនសែនលេងតាមវិធីដែរអ្វីព័ត៌មានសម្ងាត់ចេញពីក្នុងមកថាលោកហ៊ុនសែននឹងបង្កើតព្រឹត្តិការណ៍ថ្មីមួយទៀតក្រោយពីបរាជ័យការបង្កើតព្រឹត្តិការណ៍យោធាកងកម្លាំងនេះលោកហ៊ុនសែននឹងរៀបចំឲ្យតុលាការដាក់បទចោទហើយឬក៏មានការកាត់ទោសលោកប្រធានក្រុមសុខាដើម្បីឲ្យមានបទចោទនិងការកាត់ទោសត្រៀមលក្ខណៈដើម្បីឲ្យមានបរិយាទានទោសអីជាដើមនឹងសម្រាប់ឲ្យលោកប្រធានក្រុមសុខារួចផុតពីការចោទប្រកាន់និងការកំកាំងនឹងគឺជាសេណារីយ៉ូដែលលោកកឹមអត់ដែលលោកហ៊ុនសែនកំពុងតែចង់លេងល្បិចនឹងជាមួយនឹងគណៈបក្សសង្គ្រោះជាតិក៏ប៉ុន្តែលោកហ៊ុនសែនដើរក្រៅព្រឹត្តិការណ៍ឆ្ងាយណាស់អ្វីដែលយើងនិយាយពីមួយថ្ងៃទៅមួយថ្ងៃដែលអន្តរជាតិកំពុងតែសង្កត់លោកហ៊ុនសែនរាល់ថ្ងៃអ្វីដែលយើងចង់បានគឺធ្វើយ៉ាងណាក៏ដោយលោកហ៊ុនសែនរកវិធីណាក៏ដោយត្រូវតែដោះលែងលោកប្រធានកឹមសុខាឲ្យរួចពីការគំរាមមកវិញដូច្នេះការដែលលោកហ៊ុនសែនចង់ដោះលែងលោកកឹមសុខាដើម្បីបដូរស្ថានភាពថាធ្វើយ៉ាងណាកុំឲ្យលោកប្រធានសំរងស៊ីត្រឡប់ទៅមាតុភូមិវិញហ្នឹងគឺជាកន្លឹះដែលលោកប្រធានបានដើរមកមុនឆ្ងាយណាស់អញ្ចឹងលោកហ៊ុនសែនចង់លែងកាលាណាក៏បានដែរនៅក្នុងចំណុចនេះអញ្ចឹងត្រឡប់សេចក្តីមករឿងឲ្យខ្លីបងប្អូនប្រជាពលរដ្ឋដែលជាម្ចាស់ប្រទេសទាំងអស់គ្នាយើងត្រូវតែឈរឲ្យនឹង
កុំងាករេទៅតាមអ្វីដែលជាព្រឹត្តិការណ៍របស់លោកហ៊ុនសែនកំពុងបង្កើតមកដល់ពេលនេះយើងមើលឃើញច្បាស់ហើយថាហ៊ុនសែនអស់កលាហ៊ុនសែនអស់វិធីហ៊ុនសែនអស់លទ្ធភាពក្នុងការទប់ទល់ជាមួយនឹងនយោបាយទៅសង្គ្រោះជាតិរបស់គណៈបកសង្គ្រោះជាតិវិញហើយយើងកុំយករឿងនេះគិតថាគណៈបកសង្គ្រោះជាតិនិងអន្តរជាតិកំពុងតែដាក់សម្ពាធលើគណៈបកប្រជាជនក៏ប៉ុន្តែយើងត្រូវមើលថាអន្តរជាតិក៏ដោយគណៈបកសង្គ្រោះជាតិក៏ដោយយើងទាំងអស់គ្នាកំពុងតែប្រឹងរកឲ្យអស់លទ្ធភាពដើម្បីទៅរំដោះលទ្ធិប្រជាធិបតេយ្យដើម្បីទៅរំដោះ EBA ដើម្បីទៅរំដោះជីវភាពរបស់បងប្អូនកម្មករកសិករហើយនឹងជាពិសេសគឺយើងនឹងទៅរំដោះកម្ពុជាឲ្យផុតពីអាណានិគមវៀតទីនិយមរបស់យួននឹងចិនអញ្ចឹងរឿងទាំងអស់នេះយើងអត់ខ្វល់ថាតើលោកហ៊ុនសែនបង្កើតព្រឹត្តិការណ៍អីយ៉ាងណាទេយើងនិយាយភាសាតែមួយថាថ្ងៃទី9វិច្ឆិកាវត្តមានរបស់លោកប្រធាននឹងជន់នៅលើទឹកដីកម្ពុជានៅពេលនោះសូមឲ្យបងប្អូនទាំងអស់គ្នាអ្នកណាមានធរៈការងារណាក៏ដោយសូមឲ្យទុកមួយអន្លើសិនប្រទេសយើងវាសនាយើងអនាគតយើងសំខាន់ណាស់យើងមានថ្ងៃនឹងមួយដែលថ្ងៃយើងត្រូវទៅធ្វើការផ្លាស់ប្ដូរជាវិជ្ជមានបងប្អូនដែលមកបងប្អូនកុំបារម្ភពីរឿងថាខ្លាចគេធ្វើទុកបុកម្នេញខ្លាចគេចាប់ខ្លាចគេចោទឥឡូវយើងត្រូវមើលចំណុចនេះវិញថាឱកាសពេលនោះទាំងតុលាការទាំងប្រព័ន្ធរដ្ឋបាលរបស់ហ៊ុនសែនគឺរលាយហើយគ្មានអ្នកណាអាចមកចោទប្រកាន់គ្មានអ្នកណាអាចមកចាប់មកចងគ្មានអ្នកណាអាចមកធ្វើទុកបុកម្នេញយើងបានតទៅទៀតទេដោយអ្វីដែលព្រះអង្គបានមានពុទ្ធកាលពីថ្ងៃមុនអញ្ចឹងថាបើសិនជានៅក្នុងភូមិមួយយើងងើបម្នាក់ឯងប្រកាសណាស់គេនឹងធ្វើទុកបុកម្នេញយើងហើយរាល់ថ្ងៃយើងមានវីរៈជនយើងជាច្រើនដែលគាត់ព្យាយាមគាត់ឈឺចាប់គាត់ចង់ងើបគាត់ត្រូវតែងើបអញ្ចឹងហើយបានជារៀងរាល់ថ្ងៃត្រូវយើងបានឃើញពួកតុលាការយើងបានឃើញពួកសមត្ថកិច្ចចេញលិខិតពលានគម្រាមអីជាដើមនឹងគឺដោយសារវីរភាពភាពក្លាហានរបស់គាត់ហើយនឹងការឈឺចាប់របស់គាត់ម្នាក់ម្នាក់ហ្នឹងគាត់ទ្រាំមិនបានក៏ប៉ុន្តែអ្វីដែលខ្ញុំចង់និយាយកន្លែងនេះចង់ផ្ញើសារជូនទៅដល់បងប្អូនប្រជាពលរដ្ឋនៅពេលនេះចង់និយាយថានៅក្នុងកម្ពុជានៅថ្ងៃទី9វិច្ឆិកាសូមបងប្អូនទាំងអស់គ្នាទាំងអស់គ្នាក្រោកឡើងក្នុងពេលតែមួយនៅពេលនោះអាជ្ញាធរនិងសមត្ថកិច្ចគឺមិនអាចធ្វើអ្វីយើងបានទេពីព្រោះដោយអ្វីដែលប្រគុនមានព្រឹត្តិការណ៍ពីថ្ងៃមុនថាក្នុងមួយឃុំយើងមានសមត្ថកិច្ចតែ10ទៅ15នាក់បើប៉ុណ្ណឹងទេចុះបើមនុស្សរាប់ម៉ឺននាក់ងើបទាំងឃុំទៅទទួលលោកប្រធានហើយតើសមត្ថកិច្ចនឹងតើណាស្រួលមិនស្រួលសមត្ថកិច្ចនឹងដោះអាយចេញសំបីតែកាល2013យើងឃើញហើយព្រឹត្តិការណ៍នៅថ្ងៃហ្នឹងអ្នកណាមានផ្លាកលេខខមោណូបអីដោះលេខចេញពីឡានចេញពីម៉ូតូអស់ហើយអ្នកខ្លះហ្នឹងយកខោអាវទៅហៀនយកខោអាវបលិះហ្នឹងទៅញាត់នៅក្រោមពូក្រោមពួយអស់ហើយអញ្ចឹងមិនថាសូមឲ្យយើងបង្កើតព្រឹត្តិការណ៍ហើយនឹងរួមកម្លាំងគ្នាសង្គ្រោះជាតិរបស់យើងនៅថ្ងៃទី9វិច្ឆិកាឲ្យបាននឹងគឺជាអ្វីដែលខ្ញុំកណាចង់និយាយឲ្យច្បាស់ហើយចង់និយាយឲ្យខ្លាំងទៅដល់បងប្អូនប្រជាពលរដ្ឋដែលក្នុងនាមយើងជាម្ចាស់ប្រទេសទាំងអស់គ្នាមិនបណ្ដោយឲ្យបរទេសមកលើទឹកដីយើងហើយក៏មិនបណ្ដោយឲ្យយើងក្លាយទៅជាឧបករណ៍ចំណាប់ខ្មាំងនយោបាយរបស់លោកហ៊ុនសែនដែរនេះគឺយើងត្រូវតែច្បាស់ទាំងអស់គ្នាអរគុណលោកមនសរ័តប៉ុន្តែថ្មីចង់ឲ្យលោកសន្និដ្ឋានក្នុងនាមជាអ្នកគ្រប់គ្រងធនធានគណៈបកជាពិសេសគ្រប់គ្រងកម្លាំងគណៈបកនៅតាមមូលដ្ឋានផ្ទាល់នឹងតែម្ដងជាមួយនឹងគណៈដឹកនាំគណៈបកសង្គ្រោះជាតិក្រោយពីហ៊ុនសែនបង្កើតព្រឹត្តិការណ៍ច្រើនលឺលុបឥឡូវក្រោយពីប្រជាពលរដ្ឋខ្មែរបានដឹងថាលោកហ៊ុនសែនលីងលបែងធ្វើព្រឹត្តិការណ៍ជាមួយនឹងបញ្ហាប្រជុំរបស់ឡាវមិនបានជោគជ័យមកហ៊ុនសែនបែជាមកគាំទ្រអង្គប្រុសប្រាជ្ញដែលជាអតីតចារកម្មរបស់យូនខាន់សវណ្ណហ៊ុនសែននេះសុចិត្តអុយខាន់សវណ្ណកាន់លុយទៅសងបើសិនជាសំរងស៊ីទៅជាតិគុកអីកាន់យកទៅអុយក្នុងគុកហើយនាយករដ្ឋមន្ត្រីដូចជាមើលទៅវាហុកហេតពេកបើសិនជានាយករដ្ឋមន្ត្រីមើលឃើញបញ្ហាពុតរបស់ប្រទេសពីលើប្រជាពលរដ្ឋមកពីខេត្តកោះកុងមកពីណាណាបើសិនជានាយករដ្ឋមន្ត្រីហ៊ានទូរស័ព្ទទៅរោននេះតំណាងរបស់ប្រជាពលរដ្ឋដូចដែលហ៊ុនសែនទូរស័ព្ទទៅលេងលបែងជាមួយនឹងក្រុមចារកម្មរបស់យូនណាមានន័យថាមកខេតនឹងគឺហ៊ុនសែនស៊ីសំលេងទាំងអស់អត់មានណាអត់មានណាបានសំលេងឆ្នោតមកអីទេគឺបានតើលឺហ៊ុនសែនទាំងអស់ប៉ុន្តែមូលហេតុអ្វីអត់ដែលហ៊ាននិយាយឧទាហរណ៍
នៅក្នុងតំបន់សម្បុកចាបដែលក្បែរនឹងទីហ៊ុនសែនពីលដែលពួកអាជ្ញាធរក្រុមហ៊ុន 7NG ទៅដុតទីប្រជាពលរដ្ឋចោលមិនក៏ហ៊ុនសែនមិនទូរស័ព្ទទៅរោប្រជាពលរដ្ឋផងអានឹងល្អហ្មងអានឹងល្អមែនទែនហ្មងឲ្យជោគជ័យប៉ុន្តែហ៊ុនសែនធ្វើកតារឿងចោលម៉ាស៊ីនតែរឿងមានប្រយោជន៍ដែលបានសម្លឹកឆ្នោតអាចទទួលសម្លឹកឆ្នោតបានហ៊ុនសែនធ្វើអត់ចេញណារឿងមួយទៀតឧទាហរណ៍ប្រជាពលរដ្ឋនៅក្នុងខេត្តបាត់ដំបងដែលលក់ស្រូវមិនដាច់ជួបបញ្ហាច្រើនរឿងច្រើនករណីមែនទែនហេតុអីក៏ហ៊ុនសែនមិនទូរស័ព្ទទៅរកសិករកម្មករតែធ្វើអត់កើតណាកន្លែងនេះដូចនេះហើយយើងមើលឃើញថាអ្នកដែលលងខ្លួនធ្លាប់គាំទ្រខណ្ឌសវណ្ណកក់ខ្លួនហើយនេះឯងជាការបណ្ដោះពូជនៅក្នុងទឹកដីរបស់យើងឬក៏យើងអាចហៅបានម្យ៉ាងថាពូនេះមានបំណងលៀបតបាក់ទឹកដីយើងគេយកពងមកដាក់នឹងសម្បុកយើងញើសទៅពងរបស់គេខណ្ឌសវណ្ណគឺញើសមកពីពងយូនបណ្ដើរយូនមិនមែនពងខ្មែរញើសនឹងសម្បុកខ្មែរបណ្ដើរខ្មែរទេច្រឡំញាតញោមដែលធ្លាប់ច្រឡំគាំទ្រនឹងចាប់ផ្ដើមគិតគូពិចារណាសារជាថ្មីវិញរឿងនៅសហរដ្ឋអាមេរិកនេះបុគ្គលជេមសុកនឹងក៏មួយដូចគ្នាដែរដែលយើងគាំទ្រច្រឡំចាត់ទុកជាអ្នកប្រាជ្ញចាត់ទុកជាបញ្ញវិនយើងច្រឡំអានឹងដែលថ្មចង់ទៀងទៀតហើយក៏ញាតញោមស្ដាប់ថាទស្សនាឲ្យបានច្បាស់វិភាគថាបើសិនជាហ៊ុនសែនបង្កើតព្រឹត្តិការណ៍មួយមិនជោគជ័យហ៊ុនសែននឹងទៅលេងរឿងមួយទោះជាថោកប៉ុណ្ណាក៏ដោយជាករណីថោកដូចជាយកលុយ1លានដុល្លារទៅលេងល្បែងភ្នាល់ជាមួយនឹងលោកខាន់សវណ្ណជាប់បើសិនជាគិតយកលុយ1លានដុល្លារទៅដោះស្រាយបញ្ហាដីធ្លីរបស់ប្រជាពលរដ្ឋអាចនឹងបានដីយ៉ាងតិចមេហេតាដីមហេតានៅតាមតំបន់ដាច់ស្រយាលមហេតា5000ដុល្លារមហេតា5000ដុល្លារយកប្រាក់1លានដែលហ៊ុនសែនយកទៅលេងល្បែងទៅគុណបានដីប្រមាណហេតាមិនហ៊ុនសែនអត់ធ្វើអានឹងឃើញទេរឿងចូលម៉ាស៊ីនមិនក៏អត់គិតរឿងហ្នឹងរឿងមួយបើសិនជាហ៊ុនសែនប្រកាសជាមានមយាទការពារពលរដ្ឋភាពទឹកដីការពារជាតិយល់សក់យល់ទុកដល់កងកម្លាំងប្រដាប់អាវុធរបស់ជាតិហេតុអីក៏ហ៊ុនសែនអត់យកលុយ1លានដុល្លារទៅធ្វើស្ពានទុកអុយមន្ត្រីយោធាជីម៉ូតូកាត់ស្ពានបាក់ធ្លាក់ស្លាប់2នាក់មិនហ៊ុនសែនអត់មើលស្ពានកលែងនោះធ្វើអត់ដល់1លានដុល្លារទេប៉ុន្តែហ៊ុនសែនបែរជាយកប្រាក់1លានដុល្លារទៅលេងល្បែងភ្នាល់ទុកឲ្យមន្ត្រីយោធាស្លាប់ចោលប្រពន្ធស្រុលកូនស្រុលចោលម៉ែចោលឪចោលទឹកចោលដីជិះម៉ូតូទៅព្យាបាលជំងឺនៅទីពេទ្យដោយសារទាហាននៅតំបន់ព្រំដែនអត់មានទីពេទ្យគ្នាកើតជំងឺឈឺជិះម៉ូតូកាត់ផ្លូវទៅព្យាបាលបែរជាបាក់ស្ពានស្លាប់តាមផ្លូវណាស្ពានអត់ព្រមធ្វើស្ពានអត់តម្លៃអត់ដល់1លានមន្ទីរពេទ្យក៏អត់ដល់1លានដែរគូធ្វើមន្ទីរពេទ្យតាមមន្ទីរទាហានឃើញគេបោកអាយុជីវិតយោធាពលីជីវិតដើម្បីជាតិនោះហ៊ុនសែនបោកប្រើណាញាតិញោមជនរួមជាតិសូមក្រឡេកមើលអារឿងអស់នោះគឺជារឿងសំខាន់មែនទែនសម្រាប់ជាតិសាសន៍យើងត្រូវគិតគូរពិចារណាឲ្យបានវែងឆ្ងាយអាចំណុចនេះគឺរឿងពីបោកយើងទាំងស្រុងចំណិនពោះសូមស្លេបប៉ុណ្ណេះដោយសារទុកពេលវេលាជូនលោកមួយសារ៉ាត់លោកមួយសារ៉ាត់លោកអាចសន្និដ្ឋានបានទេកម្រិតព្រឹត្តិការណ៍ដែលហូលោកហ៊ុនសែនបង្កើតយ៉ាងច្រើនប៉ុណ្ណេះណាថ្មចង់បានពីការសន្និដ្ឋានរបស់លោកវិញតើលោកមើលឃើញទៅថាថ្នាក់ដឹកនាំគណៈបក្សសង្គ្រោះជាតិក៏ដូចជាអ្នកគ្រប់គ្រងគណៈបក្សសង្គ្រោះជាតិនៅមូលដ្ឋានមានការរំជើបបញ្ជូលតាមព្រឹត្តិការណ៍នេះទេឬក៏រត់តាមព្រឹត្តិការណ៍នេះបំភ្លេចផែនការរបស់ខ្លួនចោលលោកសន្តានបាននេះសូមជួយអរគុណគុណតាំងការប្រតីចង់និយាយទៅលើអ្វីដែលលោកហ៊ុនសែនកំពុងបង្កើតព្រឹត្តិការណ៍ហើយនៅអ្វីដែលព្រះអង្គមានព្រឹត្តិការណ៍ត្រង់ថាលោកហ៊ុនសែនយកលុយរាប់លានទៅលេងការភ្នាល់ការអីហ្នឹងបើគ្រាន់តែយើងមើលអំពីសកម្មភាពហើយនឹងចរិតនយោបាយរបស់លោកហ៊ុនសែនវាជាចរិតមួយដែលវាអន់រោគអវ័យយើងមកប្រៀបផ្ទឹមមិនបានហើយមិនសមភាសាហ្នឹងឬក៏សកម្មភាពប្រតិកម្មរបៀបហ្នឹងវាជាសកម្មភាពរបស់នាយករដ្ឋមន្ត្រីរបស់ប្រទេសយើងទេអាហ្នឹងណាក៏ប៉ុន្តែទោះជាយ៉ាងណាក៏ដោយយើងឃើញថាតាំងពីណាមកទោះបីជាយើងពីមុនមកយើងអត់បានវិភាគអំពីប្រតិកម្មឬក៏សកម្មភាពរបស់លោកហ៊ុនសែនក៏យើងដឹងហើយថាលោកហ៊ុនសែនមិនដែលបានខ្វាយខ្វល់អំពីសុខទុក្ខអំពីការលំបាកទាំងឡាយរបស់ប្រជាពលរដ្ឋខ្មែរកំថាឡាយទៅដល់បរណភាពទឹកដីកំថាឡាយទៅដល់អធិបតេយ្យជាតិអីហ្នឹងគឺអត់មានទេអត់ដែលទេអញ្ចឹងយើងមិនបាច់ថ្លែងអំពីអ្វីដែលលោកហ៊ុនសែនមានចរិតអន់ហើយមិនសមជានាយករដ្ឋមន្ត្រីរបស់ប្រទេសយើងនឹងទេយើងនិយាយអំពីការដែលគាត់ខំបង្កើតព្រឹត្តិការណ៍ដើម្បីបង្វែរឲ្យសកម្មជននិងថ្នាក់ដឹកនាំរបស់យើងនេះងាកចេញអំពីការយកទឹក
ដាក់មើលលើសកម្មភាពពង្រឹងកម្លាំងសម្រាប់ទទួលវត្តមានរបស់លោកប្រធានត្រឡប់ទៅស្រុកវិញនៅថ្ងៃទី9វិច្ឆិកាសម្រាប់ខ្ញុំកណាដែលជាអ្នកគ្រប់គ្រងកម្លាំងផ្ទាល់ដែលកណាដែលខ្ញុំបានសិក្សាធ្វើផែនការលំអិតជាមួយនឹងប្រជាពលរដ្ឋជាពិសេសគឺអ្នកគ្រប់គ្រងនៅមូលដ្ឋានអរចនាសម្ព័ន្ធយើងទាំងអស់យើងបានវាយតម្លៃខ្ពស់ណាស់ថាកម្លាំងពីដើមយើងធ្លាប់មានតែ5ឬក៏ 55% ដែលនៅជាអ្នកគ្រប់គ្រងនឹងការពារគ្រប់សកម្មភាពរបស់គណៈបកនឹងតាមគោលនយោបាយរបស់យើងដែលយើងវាយបានតាមមូលដ្ឋានក៏ប៉ុន្តែមកដល់ពេលនេះក្រោយពីវិបត្តិសង្គមដែលវាកើតឡើងរ៉ាំរ៉ៃតាំងពីវិបត្តិសេដ្ឋកិច្ចវិបត្តិនយោបាយវិបត្តិគ្រប់យ៉ាងដែលកំពុងតែកើតឡើងយ៉ាងយើងថាយ៉ាងអាក្រក់បំផុតនៅក្នុងប្រវត្តិសាស្ត្រខ្មែរគឺនៅពេលនេះសូម្បីតែអ្នកដែលធ្លាប់ថាមិនសូវជាជឿជាក់លើគណៈបក្សសង្គ្រោះជាតិគេងាកមកជឿថាសង្គ្រោះជាតិពិតជាស្ថាប័ននយោបាយដែលមានជំហរមោះមុតរឹងប៉ឹងសូម្បីតែឆន្ទៈរបស់បងប្អូនសកម្មជននៅឯមូលដ្ឋានបងប្អូនខ្លះគ្រាន់តែមានតួនាទីនៅក្នុងបញ្ជីព្រៀងដោយយើងនិយាយអំពីបញ្ជីព្រៀងនៅក្នុងពេលដែលយើងរៀបចំរចនាសម្ព័ន្ធដាក់ពាក្យស្នើសុំទៅឈរជាបេក្ខភាពក្នុងការប្រកួតប្រជែងបោះឆ្នោតឃុំសង្កាត់ឆ្នាំ2017បងប្អូនខ្លះគ្រាន់តែនៅក្នុងបញ្ជីព្រៀងអ្នកទាំងអស់នឹងក៏មិនដែលនឹកឃើញឬក៏សម្រេចចិត្តថានឹងលោកអាដាមអកតេទោះបីជាគេមកអង្វរទិញគេមកគំរាមគេមកសម្លុតយ៉ាងណាក៏ដោយបងប្អូនយើងនៅមូលដ្ឋានគឺនៅតែស្មោះត្រង់ជាមួយនឹងឆន្ទៈម្ចាស់ឆ្នោតដែលគេបោះឆ្នោតឲ្យគណៈបក្សសង្គ្រោះជាតិគឺនៅរក្សាសង្គ្រោះជាតិរហូតអញ្ចឹងអ្នកទាំងអស់គ្នាទាំង 50% នៅក្នុងរចនាសម្ព័ន្ធរបស់យើងនិយាយថារឹងមាំហើយវាមិនមែនថាទាំង 100% ទាំងអស់ទេក៏ប៉ុន្តែវាមាន1 2ដែលរបូតតែខ្លះដែរក៏ប៉ុន្តែថារឹងមាំហើយក៏ប៉ុន្តែលើសពីនោះទៀតអ្នកដែលមិនធ្លាប់បង្ហាញខ្លួនថានឹងចេញមកធ្វើការរួមសាមគ្គីកម្លាំងជាមួយគណៈបក្សសង្គ្រោះជាតិមកដល់ពេលនេះយើងឃើញថាកម្លាំងកើនច្រើនណាស់ដែលនៅក្នុងនោះគឺអ្នកដែលឈឺចាប់សំបីតែអ្នកដែលធ្លាប់តែគប់ត្រូវគណៈបក្សប្រជាជនខ្លួនឯងក៏គេនិយាយមកហើយដែរថាមកដល់ពេលវេលានេះបានគេមើលឃើញនៅពេលដែលសង្គ្រោះជាតិចាប់ផ្ដើមបោកអាក្រាតអំពីអំពើអាក្រក់ហើយនៅទង្វើអវិជ្ជមានទាំងឡាយនៅក្នុងសង្គមបានគេចាប់ផ្ដើមមើលឃើញឥឡូវនេះគេតាំងចិត្តថាឲ្យតែដល់ថ្ងៃហ្នឹងគេនឹងរួមដំណើរជាមួយនឹងគណៈបក្សសង្គ្រោះជាតិទៅធ្វើការផ្លាស់ប្ដូរជាមួយនឹងគណៈបក្សសង្គ្រោះជាតិពីព្រោះរបបនេះបើសិនជាទុកយូរកាន់តែយូរកាលណាប្រទេសយើងកាន់តែគ្រោះថ្នាក់នៅពេលនោះអានេះរឿងពីកម្លាំងមហាជននៅមូលដ្ឋានក៏ប៉ុន្តែបើនិយាយអំពីរឿងសមត្ថកិច្ចរឿងអាជ្ញាធរមួយចំនួនដែលបច្ចុប្បន្ននេះយើងទទួលស្គាល់ថាបងប្អូនខ្លះទៅពាក់អាវគណៈបក្សប្រជាជនទៅលើកដៃជ័យយកនៅក្នុងសាលប្រជុំគេម្ដងណាទៅដោយសារជីវភាពទៅដោយសារការចាំបាច់ចិញ្ចឹមឆ្នាំងហើយទៅដោយសារមិនដឹងថាធ្វើយ៉ាងណាដើម្បីទៅរកកន្លែងដែលផ្លាស់ប្ដូរបានអញ្ចឹងពួកគាត់នៅរងចាំតែវត្តមានរបស់គណៈបក្សសង្គ្រោះជាតិថាច្បាស់ការនៅពេលណាគាត់នឹងចូលរួមនៅពេលនោះដូច្នេះរឿងកម្លាំងខាងមូលដ្ឋានដូចខ្ញុំគណៈបក្សជំរាបជូនអញ្ចឹងគឺថាបងប្អូនប្រជាពលរដ្ឋគឺគាត់រៀបចំខ្លួនរួចហើយសមត្ថកិច្ចមួយចំនួនធំគាត់ថាអញ្ជើញមកគ្មានអ្នកណាបាញ់ទេប៉ុន្តែមិនមែនថាអ្នកទាំងអស់គ្នាស្មោះត្រង់ឬក៏ស្រឡាញ់ជាតិដោយពួកគាត់ទេវានឹងមានពួកក្រុមដែលបានផលប្រយោជន៍ពីគណៈបក្សប្រជាជនជាពិសេសគឺពួកអ្នកបង្កប់របស់យួនគេនិយាយត្រង់ថាអាចជាសមត្ថកិច្ចបង្កប់របស់យួនដែលបញ្ជាដោយយួនពួកនោះអាចនឹងធ្វើសកម្មភាពជាពិសេសនៅក្រុមរបស់អង្គរៈរបស់លោកហ៊ុនសែនអីជាដើមក៏ប៉ុន្តែគេថាចំនួននឹងមិនអាចធ្វើអ្វីយ៉ាងបានទេពេលនោះបើសិនជាមានហេតុការណ៍អីកើតឡើងអ្នកណាដែលលើកកំភ្លើងបាញ់ខ្មែរអ្នកនោះហើយគឺជាមនុស្សបង្កប់របស់បរទេសឬក៏និយាយថាអ្នកណាដែលលើកកំភ្លើងបាញ់ខ្មែរអ្នកនោះគឺជាយួនដូច្នេះកងកម្លាំងដែលរក្សាសន្តិសុខបើសិនជាឃើញហេតុការណ៍ហ្នឹងក៏គេមិនទុកឲ្យអ្នកណាដែលលើកកំភ្លើងបាញ់ខ្មែរហ្នឹងរស់បានតទៅទៀតដែរពីព្រោះគេដឹងថាការតស៊ូរបស់យើងការទៅងើបក្រោកឈរនៅពេលនេះគឺយើងទៅដោយអហិង្សាយើងទៅដើម្បីទទួលលោកប្រធានវិលត្រឡប់ចូលប្រទេសយើងវិញតែប៉ុណ្្នឹងទេអញ្ចឹងរឿងថាអ្នកណាចង់
អឺសម្រាប់ចង់គម្រាមយើងអីគឺអត់មានតែសុំឲ្យយើងត្រឡប់ទៅចាស់ពីព្រោះយើងទាំងអស់គ្នាហាក់ដូចជាដឹងកម្លាំងខាងក្នុងអស់ហើយយើងនៅចាំតែពេលវេលាកំណត់មកដល់តែប៉ុណ្្នឹងទេអាហ្នឹងរឿងទី1ហើយរឿងទី2សម្រាប់គណៈបពាជីវជនខ្លួនឯងថ្នាក់ដឹកនាំរបស់គណៈបពាជីវជនខ្លួនឯងមកដល់ម៉ោងនេះគេក៏នៅចាំតែចន្លោះណាមួយកុំនិយាយថាអ្នកដែលទិញសញ្ជាតិអ្នកដែលទៅទិញប៉ាសពតទិញអីបានហើយនឹងគ្រាន់តែជារឿងមិនមែនទេរឿងឧបមាឬក៏មានខ្លាញ់ខ្លាញ់លក្ខិតកុំឲ្យច្រឡំប្រយ័ត្នរត់អត់ទាន់គេអ្នកដែលទិញណាស់ដែលមិនបានត្រៀមខ្លួនប្រយ័ត្នរត់អត់ទាន់គេទុកឲ្យតែលោកហ៊ុនសែនជាមួយនឹងកូនគាត់នៅនឹងផ្ទះហ្នឹងតែបានហើយយើងអ្នកណាដែលស្មោះត្រង់ជាតិចង់ឲ្យជាតិនៅរស់គង់វង្សបានដើម្បីការពារប្រទេសយើងបានបងប្អូនណាដែលមានសមត្ថកិច្ចមួយចំនួនចេញទៅសិនទៅយើងត្រូវការរៀបចំប្រទេសយើងឡើងវិញយើងត្រូវការរៀបចំសម្ដាប់ក្នុងប្រទេសឲ្យវាស្អាតស្អំឡើងវិញបំបត្តិឲ្យអស់នៅអំពើពុករលួយជាពិសេសខ្សែបណ្ដាញដែលបណ្ដោយឲ្យពួកបរទេសចូលមកឈ្លានពានញោមញីប្រទេសយើងបាននេះគឺយើងនឹងចាប់ផ្ដើមរៀបសម្អាតវាឡើងវិញដូច្នេះសូមឲ្យបងប្អូនទាំងអស់គ្នាទាំងសកម្មជនទាំងថ្នាក់ដឹកនាំមូលដ្ឋានត្រៀមលក្ខណៈទៅថ្ងៃទី9ខែវិច្ឆិកាលោកប្រធាននឹងជន់ទឹកដីកម្ពុជាពិតប្រាកដខ្ញុំច្បាស់ហើយបងប្អូននៅខាងក្រៅប្រទេសច្បាស់ហើយប៉ុន្តែខាងក្រៅប្រទេសខ្ញុំនិយាយថាច្រើនទៅចោះប៉ុន្តែខ្ញុំមិនអាចយកទៅកណនីជាមួយនឹងបងប្អូននៅក្នុងប្រទេសទេបងប្អូនក្នុងប្រទេសម៉ោងនំពេលនោះទោះបីជាបងប្អូនបានអញ្ជើញមកកន្លែងដែលយើងណាត់គ្នាថាត្រូវជួបប្រជុំទទួលលោកប្រធានកន្លែងណាបងប្អូនបានមកក៏ដោយមិនបានមកក៏ដោយប៉ុន្តែគ្រាន់តែបងប្អូនដើរចេញពីផ្ទះរបស់បងប្អូនមកឈរនៅលើដងផ្លូវធំនឹងគឺជាការរួមចំណែកមួយដ៏សកម្មក្នុងការជួយការពារលោកប្រធានដើម្បីកុំឲ្យកម្លាំងសមត្ថកិច្ចនឹងញោមញីឬក៏រំខានដល់ដំណើរវិលត្រឡប់របស់លោកប្រធានបានហើយមួយទៀតនៅពេលដែលបងប្អូនថាមិនបានតែណាចុះក៏ប៉ុន្តែចេញមកផ្លូវទាំងអស់គ្នារងចាំមើលថាតើលោកប្រធានពិតជាបើកឡានឬក៏ពិតជាធ្វើដំណើរឆ្លងកាត់ដងផ្លូវរបស់ភូមិឃុំស្រុករបស់បងប្អូនមែនឬអត់អញ្ចឹងសូមឲ្យបងប្អូនទាំងអស់គ្នាថ្ងៃហ្នឹងគឺចេញមកទាំងអស់គ្នាដើម្បីរួមទទួលលោកប្រធានទាំងអស់គ្នាដោយស្រែកជ័យឃោសទាំងអស់គ្នាថាយើងនឹងធ្វើការផ្លាស់ប្ដូរនៅពេលនោះគឺគណៈបកប្រជាជនទាំងអស់ខ្ញុំជឿថាដោយកាលពីសម័យ79ចុងឆ្នាំ79ដោយប្រធានសហករណ៍ខ្លះរត់សំបីតែសរងសោតដែលខ្លួនវណ្ណនឹងចង្កេះរាល់ថ្ងៃឆောင်းអត់ចង់ទាន់បងនឹងថ្ងៃ9វិច្ឆិកាអាចនឹងកើតព្រឹត្តិការណ៍នឹងម្ដងទៀតក៏ប៉ុន្តែមិនមែនជាលក្ខខណ្ឌបង្ហូរឈាមទេគឺយើងទៅទទួលលោកប្រធានដើម្បីវិលត្រឡប់មករំដោះមកសង្គ្រោះប្រទេសយើងឲ្យផុតពីរបបប្រជាការវិញអានឹងគឺជាអ្វីដែលខ្ញុំកណាចង់ផ្ញើសារជូនទៅដល់បងប្អូនសកម្មជនថ្នាក់ដឹកនាំនៅថ្នាក់មូលដ្ឋានសូមឲ្យត្រៀមលក្ខណៈត្រូវរកចំបើងត្រូវយកស្មៅត្រូវចងគោត្រូវឲ្យក្មេងមើលភ្លឺស្រែអីឲ្យហើយទៅព្រោះថ្ងៃហ្នឹងគឺជាថ្ងៃដែលយើងទៅជួបជុំគ្នាដើម្បីធ្វើការផ្លាស់ប្ដូរកណារិគុណអរគុណលោកមនសរ័តចំពោះការផ្ដល់ទស្សនៈយោបល់យ៉ាងជ្រើនជុំវិញបញ្ហានៃការត្រៀមខ្លួនទទួលស្វាគមន៍ដំណើរមេតភូមិនិវត្តរបស់ថ្នាក់ដឹកនាំគណៈបក្សសង្គ្រោះជាតិឆ្លៀតក្នុងឱកាសនេះដែរខ្ញុំកណារអាត្មាសូមជំរឿនពោនិងពុតប្រគិនដល់បកណាមគុណម្ចាស់ឲ្យបានជ្រាបថាទូរទស្សន៍ព្រះអាទិត្យគឺជាបណ្ដុំពើដើមមានទៀងស្រុងជាសេនាធិការរបស់គណៈបក្សសង្គ្រោះជាតិដែលផ្សាយចេញគ្រប់ដណ្ដប់ពើដើមមានពីផែនការនយោបាយនិងសកម្មភាពនានារបស់គណៈបក្សហើយទូរទស្សន៍សង្គ្រោះជាតិចាប់ពីដើមខែតុលាឆ្នាំ2019នេះនឹងមានការិយាល័យអចិន្ត្រៃយ៍នៅទីក្រុង Washington DC នៃសហរដ្ឋអាមេរិកហើយខ្ញុំគណៈអាធិការភាពក៏សូមជ្រាបឱកាសផ្លេងអំណរអរគុណដល់លោកលោកស្រីប្រិយមិត្តទាំងអស់ដែលតែងតែគាំទ្រទូរទស្សន៍ព្រះអាទិត្យគាំទ្រក្រុមការងារគាំទ្រខ្ញុំគណៈអាធិការភាពដែលកំពុងតែប្រឹងប្រែងធ្វើកិច្ចការពង្រឹងស្ថាប័នទូរទស្សន៍ព្រះអាទិត្យផ្សាយព័ត៌មានពិតអំពីប្រជាធិបតេយ្យដែលជាទូរទស្សន៍របស់លោកលោកស្រីនៅពេលនេះផងដែរដើម្បីទទួលបានព័ត៌មានពិតទាន់ហេតុការណ៍ជាព័ត៌មានរបស់លោកលោកស្រីសូមមេត្តាកុំភ្លេចចូលទៅកាន់เพจរបស់ទូទាស់ព្រះអាទិត្យកម្ពុជាដោយគ្រាន់តែវាយពាក្យថា www.facebook.com/cambodiasantv លោកលោកស្រីចុចគាំទ្រដើម្បីបានទទួលព័ត៌មាននិងចែកព័ត៌មានបន្តឲ្យប្រិយមិត្តយើងបានទស្សនាបន្តគ្នាចម្រើនពរប្រិយមិត្តទូរទស្សនិកជនការពិភាក្សារបស់ខ្ញុំគណៈអាធិការជាមួយនឹងលោកមុនចរ័តនៅពេលនេះជិតនឹងដល់ពេលវេលានឹងបញ្ចប់ទៅហើយក៏ប៉ុន្តែយើងនៅមានបញ្ហា2-3ដែលត្រូវលើកឡើងយកមកចម្រើនពរនិងជម្រាបជូនលោកអ្នកឲ្យបានជ្រាបបន្តលោកមុនសរ័តបានលើកឡើងអំពីជំនឿជឿជាក់អ្នកដែលមិនធ្លាប់ជឿហើយអ្នកដែលជឿតិចតួចមកលើគណៈបក្សសង្គ្រោះជាតិ
ក្រោយពីឃើញព្រឹត្តិការណ៍អាក្រក់ក្រោយពីឃើញបញ្ហាដែលគណៈបពាជីវជនបានបង្កើតយ៉ាងច្រើនសន្ធឹកសន្ធាប់នោះគេបែជាមកពន្យល់ជំនឿលើគណៈបកសង្គ្រោះជាតិឲ្យកាន់តែខ្លាំងជាងមុនខ្ញុំគណៈអាត្មាសូមទាញចំណាប់អារម្មណ៍ចំណុចនេះប្រជាពលរដ្ឋខ្មែរដែលជឿលើគណៈបកសង្គ្រោះជាតិផ្អែកទៅលើកត្តា4សំខាន់កត្តាទី1ក្រោយគេរំលាយគណៈបកសង្គ្រោះជាតិដែលហ៊ុនសែនសង្ឃឹមថានឹងបំបែកក្បាលម៉ាស៊ីនបានប៉ុនហ៊ុនសែនត្រូវបានបរាជ័យទោះជាក្រុមលោកហ៊ុនសែនប្រើភាសាបន្ទោតាមគ្នាថាខ្មោចតាងើបហើយមិនរស់វិញទេក៏ប៉ុន្តែយើងមានជំនឿថាយើងមិនងើបយើងនៅរស់ជានិច្ចនេះចំណុចទី1នេះឯងដែលប្រជាពលរដ្ឋខ្មែរក្នុងនិងក្រៅប្រទេសក្នុងនិងក្រៅប្រទេសបន្តជំនឿយ៉ាងមុតមមលើគណៈបកសង្គ្រោះជាតិទី1ទី2យើងមើលឃើញថាថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិមិនក្បត់ឆន្ទៈប្រជារាស្ត្រសូម្បីតែក្រមព្រះសាឃុំសង្កាត់57នាក់ដែលហ៊ុនសែនដាក់ថេរវេលាដាក់កាលបរិច្ឆេទកំណត់ត្រឹមថ្ងៃ26ខែឧសភាជានឹងឆ្នាំ2018ហើយអោយពួកគិតចុះចូលក៏ប៉ុន្តែពួកមន្ត្រីមូលដ្ឋានរបស់គណៈបកសង្គ្រោះជាតិមិនចោះចូលតាមការអំពាវនាវមិនចង់បានទូនីតិដែលហ៊ុនសែនអុយនេះជាទិល័យកននឹងជាកត្តាទី2ដែលធ្វើឲ្យអ្នកមិនទើនជឿកាន់តែជឿមកលើគណៈបកសង្គ្រោះជាតិកត្តាទី3ដែលអាត្មាបានមើលឃើញហ៊ុនសែនបានធ្វើវិសោធនកម្មច្បាប់គណៈបកនយោបាយដើម្បីនតោងយកបេះដូងថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិ118នេះឲ្យសំស៊ីធននយោបាយហ៊ុនសែនត្រូវបានបរាជ័យចំណុចនោះទៀតយ៉ាងអាម៉ាស់ដោយសារបរាជ័យគ្រប់រូបភាពនឹងហើយបានហ៊ុនសែនបង្កើតព្រឹត្តិការណ៍នៅព្រំប្រទល់ឡាវនោះដោយសារបរាជ័យរឿងទាំងអស់នឹងហើយបានហ៊ុនសែនយកលុយទៅលេងល្បែងភ្នាល់រាប់លានដុល្លារបែជាមិនធ្វើស្ទៀនឲ្យទាហានដើរឲ្យជិះម៉ូតូធ្លាក់បាក់កងើបលួងទឹកងើបបែជាមិនខ្វាយខ្វល់នឹងកម្មករកសិករអត់ដីបែជាមិនខ្វាយខ្វល់ទៅនឹងអ្នករងគ្រោះដោយសារដីធ្លីមិនខ្វាយខ្វល់ទៅអ្នកខ្ចលជួបខ្ចលជុះបាក់ផ្ទះមិនធ្វើផ្ទះអោយបែជាយកលុយទៅលេងល្បែងភ្នាល់អាទាំងអស់នឹងដោយសារហ៊ុនសែនវងវែងបើយើងអាចនិយាយភាសាសាមញ្ញថាហ៊ុនសែនម្ដងតំណាកាលនេះឈួតបើជាអ្នកដឹកនាំប្រទេសមួយមិនឈួតដែលមានអាណត្តិធ្វើរឿងឈួតចឹងទេចម្រើនពោះនាយករដ្ឋមន្ត្រីណាទូរស័ព្ទបង្ហាញសាធារណៈពីរឿងលេងល្បែងហង្កាលពីខ្មោចសូអាននៅគេថាអបមិនដើជួលគេសើចពេញប្រទេសគេសើចពេញពិភពលោកប៉ុន្តែនាយករដ្ឋមន្ត្រីឥឡូវទូរស័ព្ទបញ្ចេញសម្លេងជាចំហនិយាយពីល្បែងជំនឿអានឹងគឺថាបរាជ័យធំហ្មងណានឹងលមមស័កសមហៅបរាជ័យហ៊ុនសែនអាចហៅបានពាក្យថាបរាជ័យហ៊ុនសែននឹងកត្តាទី3កត្តាទី4ដែលយើងមើលឃើញថាប្រជាពលរដ្ឋខ្មែរកាន់តែជឿលើគណៈបកសង្គ្រោះជាតិគឺដំណាក់កាលចុងក្រោយនេះថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិមានជាទាវអនុប្រធានមូសុហួរបានធ្វើដំណើរកិច្ចការការទូតជុំវិញតំបន់អាស៊ីហើយនឹងសហគមន៍អឺរ៉ុបសហរដ្ឋអាមេរិករហូតដល់សហរដ្ឋអាមេរិកគេពង្រឹងទំនាក់ទំនងជាមួយនឹងថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិមកដល់ម៉ោងនេះគេបង្កើតបានទៅជាយន្តការមួយគឺការបង្កើតច្បាប់HR526ដើម្បីដាក់ទណ្ឌកម្មបន្តទាំងអស់នេះកត្តាទាំង4នេះហើយដែលរឹតជំនឿមិនរឹតចំណងរឹតជំនឿឲ្យកាន់តែជឿថាប្រជាពលរដ្ឋខ្មែរមានសុតិធិនិយមលើឋានៈដឹកនាំគណៈបកសង្គ្រោះជាតិព្រីមីតទូរទស្សនិកជនទោះជាឋានៈដឹកនាំគណៈបកសង្គ្រោះជាតិខ្លះមិនទាន់មានបទពិសោធន៍ក្នុងការគ្រប់គ្រងរដ្ឋក៏ដោយបើយើងយោងទៅលើសុភាសិតភាសាអង់គ្លេសគេនិយាយថា If there is a will there will be a way បើមានឆន្ទៈចង់បម្រើវាគង់តែរោផ្លូវបម្រើបានយ៉ាងណាមិញសូមគុំធ្វើការសន្និដ្ឋានថាគណៈបក្សសង្គ្រោះជាតិអត់បោះពិសោធន៍ក្នុងការកាន់កិច្ចការរដ្ឋបាលរបស់ជាតិប៉ុន្តែគឺមានឆន្ទៈក្នុងការបម្រើជាតិថ្ងៃណាមួយនឹងចេះរឿងរដ្ឋបាលបម្រើជាតិរឿងគូការបម្រើជាតិហ៊ុនសែនមិនចេះឯងទេលីងខោក្លែងជាងទី2មកទទួលទានបាយនឹងកាមែលដេកចងរឿងដេកមកធ្វើមហាវិឡាមកធ្វើជាសាស្ត្រាចារ្យបានសញ្ញាបត្រ4នឹងមិនមែនរឿងហ៊ុនសែនចេះអង្កលពីដេកព្រីទេមានហ៊ុនសែនចេះក្រោយមានណាយមុនមានណាយក្រោយមានណាយអញ្ចឹងគណៈបកសង្គ្រោះជាតិក៏នឹងចេះអញ្ចឹងដែរទៅរួមទាំងអាត្មាអាត្មាចេះតែសូត្រធ្វើអីទេបិសោពឹកវាអរហង្សសម្មាទៅឥឡូវចេះធ្វើទូរទង់ដោយសារយើងមានចន្ទៈចង់ធ្វើញោមទេសនាអាត្មាឃើញបានមានអាត្មារៀនមីឌាមានអាត្មារៀនខាងប្រព័ន្ធសបផ្សាយណាអាត្មារៀនតែធ្វើតាអាត្មារៀនធ្វើបញ្យលញាតញោមកុំអោយធ្វើបាបកុំអោយសេពគ្រឿងសម្ងំអោយលួចគេតាប៉ុន្តែឥឡូវអាត្មាធ្វើទូទោះបានដូច្នេះបើមានឆន្ទៈបម្រើគង់តែអាចបម្រើបានចឹងពោះចឹងវិលត្រឡប់មកជាមួយនឹងលោកមួយសារ៉ាត់វិញជាការផ្ដាំផ្ញើលោកបានផ្ដាំផ្ញើខ្លះហើយក៏ប៉ុន្តែសូមឲ្យលោកទាញចំណាប់អារម្មណ៍ឲ្យប្រជាពលរដ្ឋខ្មែរបានមើលឃើញអំពីហានិភ័យរបស់ជាតិ
ដែលហ៊ុនសែនបានធ្វើជំហរការត្រៀមនៃរបៀបវារៈប្រជុំថ្ងៃទី30ខែសីហាខាងមុខនេះគឺហ៊ុនសែនព្យាយាមធ្វើការទទួលស្គាល់រដ្ឋបាលស្វ័យយ័តរបស់ក្រុងហុងកុងតាមអ្វីដែលចិនធ្វើអញ្ចឹងបើហ៊ុនសែនកាន់តែបង្ហាញរូបភាពនៃការជៀបទំនាក់ទំនងនយោបាយជាមួយចិនយ៉ាងខ្លាំងយ៉ាងនេះតើជាតិយើងនឹងជួបហានិភ័យប៉ុណ្ណាបើហ៊ុនសែនព្យាយាមអបចិនតើពលរដ្ឋខ្មែរគូអបអមេរិកកាំងឬក៏គូអបអ្នកប្រជាធិបតេយ្យសូមជឿនឹងមកច្រើនបាទគុណរឿងទាំងអស់នេះហើយដែលយើងនៅតែនិយាយដដែលអំពីហេតុអ្វីបានជាយើងចាំបាច់ណាស់ត្រូវតែវិលត្រឡប់ទៅកម្ពុជាវិញដើម្បីទៅសង្គ្រោះប្រទេសរបស់យើងមកវិញពីព្រោះអ្វីដែលលោកហ៊ុនសែនកំពុងតែអូសទាញប្រទេសរបស់យើងដែលយកជីវិតរបស់ប្រជាពលរដ្ឋយើងទាំង15លាននាក់ទៅធ្វើជាភ្នូនយោបាយការពារអំណាចរបស់គាត់នោះគឺគាត់ដើរទៅទាំងវង្វេងទឹកបងប្អូនប្រជាពលរដ្ឋមានការពិចារណាមានការយល់ដឹងអំពីបរិបទនយោបាយអំពីបញ្ហាសង្គមហើយនឹងការរីកចម្រើនរបស់ពិភពលោកបងប្អូនទាំងអស់គ្នាមើលឃើញច្បាស់ជាងពួកយើងជាអ្នកដែលគ្រាន់តែនិយាយអំពីបញ្ហានយោបាយទៅទៀតបងប្អូនយល់អំពីហេតុអ្វីបានជាប្រទេសយើងប្រឈមជាមួយនឹងហានិភ័យដ៏មហន្តរាយមួយនេះជាពិសេសនៅពេលដែលថ្នាក់ដឹកនាំឬក៏រដ្ឋាភិបាលរបស់លោកហ៊ុនសែនបានយកកម្ពុជាយើងទៅធ្វើជាឧបករណ៍មួយសម្រាប់ជួយត្រួតជើងដល់អំណាចផ្ដាច់ការនិងអំណាចកុម្មុយនីស្តចិនជាពិសេសយើងឃើញហើយថាថ្មីថ្មីនេះនៅជុំវិញតំបន់អាស៊ីនៅជុំវិញពិភពលោកគេកំពុងតែផ្ដោតគេកំពុងតែយកចិត្តទុកដាក់អំពីបញ្ហាលទ្ធិប្រជាធិបតេយ្យអំពីបញ្ហាសិទ្ធិសេរីភាពអំពីបញ្ហាសេដ្ឋកិច្ចឬក៏បញ្ហាជីវភាពរបស់យើងទាំងអស់គ្នាក្នុងនាមយើងជាមនុស្សជាតិក៏ប៉ុន្តែសម្រាប់នាយករដ្ឋមន្ត្រីរបស់ប្រទេសយើងមិនដែលបានខ្វាយខ្វល់អំពីរឿងទាំងអស់នឹងទេអញ្ចឹងបានជាលោកហ៊ុនសែនគេបំរុងនឹងមិនមែនបំរុងទេលោកហ៊ុនសែនតែងតែការពារនៅគោលនយោបាយចិនតែមួយហ្នឹងហើយធ្លាប់មានសេចក្តីប្រកាសជាផ្លូវការរបស់រដ្ឋាភិបាលខ្មែរនឹងគ្រប់គ្រងគោលនយោបាយចិនតែមួយអីជាដើមដែលវាផ្ទុយជាមួយនឹងឆន្ទៈរបស់ប្រជាពលរដ្ឋខ្មែរយើងទាំងអស់គ្នាថាយើងមិនដែលបានទៅគ្រប់គ្រងគោលគំនិតជាលក្ខណៈអវិជ្ជមានក្នុងការលើកជំរុញឲ្យមានអំពើឬក៏របបគ្រប់គ្រងផ្ដាច់មុខឬក៏ផ្ដាច់ការតាមបែបកុម្មុយនីស្តនិយមនឹងទេអញ្ចឹងបានប្រជាពលរដ្ឋខ្មែរយើងងាកសំខាន់គឺមកលើធ្វើយ៉ាងណាឲ្យយើងមានសេរីភាពឲ្យយើងមានសិទ្ធិអំណាចធ្វើឲ្យយើងបានទទួលនៅគេហៅបរិយាកាសប្រជាធិបតេយ្យពិតប្រាកដដែលសង្គមខាងលិចយើងហៅថា Western World គេត្រូវការនឹងគឺគេត្រូវការរបៀបសេរីនិយមអញ្ចឹងកម្ពុជាបើសិនជាយើងមិនងើបនៅពេលនេះទាំងអស់គ្នាទេដែលសង្គ្រោះជាតិកំពុងតែត្រៀមលក្ខណៈដើម្បីទៅសង្គ្រោះប្រជាពលរដ្ឋយើងប្រទេសជាតិយើងពីរបបផ្ដាច់ការដែលយកពួកយើងធ្វើជានុយធ្វើជាឧបករណ៍សម្រាប់ការពារអំណាចនោះទេយើងអាចនឹងធ្លាក់ចូលទៅក្នុងកន្លងដដែលប្រសិនបើនៅពេលមួយហ្នឹងអាមេរិកកាំងគេធ្វើឬក៏គេអនុវត្តនៅផែនការគោលនយោបាយរបស់គេដើម្បីសន្តិសុខតំបន់នេះផងហើយដើម្បីពង្រឹងមិត្តភាពរបស់សហគេហៅថាសម្ព័ន្ធភាពរបស់គេនៅក្នុងអាស៊ីផងប្រទេសខ្មែរយើងនឹងធ្លាក់ចេញពីសំណាញ់កន្ត្រករបស់គេមានន័យថាយួនគេបានជាប់មកក្នុងអាមេរិកកាំងលាអដេញម៉ាឡេស៊ីគេបានជាមួយអាមេរិកកាំងសិង្ហបុរីគេបានជាមួយអាមេរិកកាំងថៃគេបានជាមួយអាមេរិកកាំងប៉ុន្តែយើងទេដែលត្រូវធ្លាក់រស័តអណ្ដែតទៅក្នុងកណ្ដាប់ដៃរបស់ចិនហើយពេលនោះអ្វីដែលហ៊ុនសែនចង់បានឬក៏នឹងធ្វើបន្តទៅទៀតហ្នឹងគឺនឹងត្រដល់រស់តាមគេហៅផឹកទឹកតាមកែងដៃរបស់ចិនដោយអនុញ្ញាតឲ្យចិនកំថាឡៃកសាងមូលដ្ឋានទ័ពកំថាឡៃមកវិនិយោគជាលក្ខណៈលៀងលុយសំបីតែត្រូវលក់កម្ពុជានេះឲ្យចិនដើម្បីឲ្យអំណាចរបស់គាត់នៅគង់វង្សក៏ហ៊ុនសែនព្រមធ្វើដែរនេះហើយជាបេសកកម្មដែលយើងទាំងអស់គ្នាត្រូវតែភ្ញាក់ខ្លួនថាត្រូវតែរួមដៃគ្នាដើម្បីរំដោះប្រទេសយើងពីអំណាចផ្ដាច់ការរបស់ហ៊ុនសែនឲ្យទាល់តែបាននៅក្នុងឆ្នាំ2019នេះអញ្ចឹងជាថ្មីម្ដងទៀតសូមឲ្យបងប្អូនប្រជាពលរដ្ឋខ្មែរទាំងអស់គ្នាក្នុងនាមយើងទាំងអស់គ្នាយើងមានកាតព្វកិច្ចយើងមានភារកិច្ចយើងមាន
យើងមានការទទួលខុសត្រូវលើពូជពងវងអំបោអំបោរបស់យើងហើយនឹងទឹកដីរបស់យើងសូមយើងទាំងអស់គ្នាក្រោកឈរនៅថ្ងៃនោះដើម្បីបដិញ្ញារបបយើងសឹងថាផ្ដួលរបបហ៊ុនសែននេះក៏សឹងតែថាបានដែរពីព្រោះយើងមិនប្របាកថាទេពីព្រោះរបបនេះវាកើតឡើងមកដោយអត់ស្លាប់ច្បាប់បាត់ទៅហើយហ្នឹងអញ្ចឹងយើងនឹងធ្វើការផ្លាស់ប្ដូរដែលផ្ដួលលោកហ៊ុនសែននៅថ្ងៃ9វិច្ឆិកាហ្នឹងឲ្យបានជាស្ថាពរទាំងអស់គ្នាអញ្ចឹងនេះជាការបងជាការរំលឹកឲ្យនឹងដាស់តឿនឲ្យបងប្អូនទាំងអស់គ្នាតាំងស្មារតីនឹងរៀបចំខ្លួនជាស្រេចដើម្បីរួមដំណើរទាំងអស់គ្នាទៅសង្គ្រោះជាតិយើងទៅសង្គ្រោះជីវភាពរបស់បងប្អូនយើងឲ្យរួចផុតពីវិនិច្ឆ័យកម្មដែលអាចនឹងកើតឡើងដោយដៃរបស់លោកហ៊ុនសែនអរគុណលោកមនសរ័តចំពោះការចូលរួមបកស្រាយនារីត្រីនេះអាត្មាគិតថាពេលវេលានឹងបញ្ចប់ទៅហើយហើយសូមចម្រើនពរព្រីមិតទូទស្សនិកជនបន្ថែមថាការទទួលស្វាគមន៍ព្រឹត្តិការណ៍9វិច្ឆិកា2019នេះមិនមែនសង្គ្រោះលោកកំរងស៊ីមិនមែនសង្គ្រោះតែគណៈបកសង្គ្រោះជាតិទេទុយទៅវិញសង្គ្រោះសិទ្ធិសេរីភាពរបស់យើងសង្គ្រោះឆន្ទៈរបស់យើងសង្គ្រោះពលរដ្ឋភាពទឹកដីរបស់យើងបើយើងមិនចូលរួមព្រឹត្តិការណ៍ដ៏សំខាន់នៅពេលនោះទេយើងនឹងបដូរពាក្យពីពលរដ្ឋភាពទឹកដីទៅមរណភាពទឹកដីទឹកដីរបស់យើងស្លាប់នៅក្នុងដៃជនផ្ដាច់ការជាងការចូលរួមរបស់យើងតាមការអំពាវនាវរបស់លោកមុនចរ័តគឺយើងតែចូលរួមសង្គ្រោះពលរដ្ឋភាពទឹកដីរបស់យើងយើងមិនត្រូវអនុញ្ញាតឲ្យជនផ្ដាច់ការយកទឹកដីរបស់យើងទៅកាន់អំណាចរបស់គេហើយយើងខ្លាចជាជនរងគ្រោះក្នុងប្រវត្តិសាស្ត្រក្នុងទេចំណិនពុះញាតមិត្តប្រិយមិត្តទូទស្សនិកជនទាំងអស់មេត្តាត្រៀមលក្ខណៈសម្បត្តិយ៉ាងតិចក៏3ដែរទី1សុំកុំយកថ្ងៃ9វិច្ឆិកាជាថ្ងៃការកូនថ្ងៃអាពាហ៍ពិពាហ៍ថ្ងៃស្អីស្អីទាំងអស់កុំធ្វើបន់កុំធ្វើទៀនចំថ្ងៃ9វិច្ឆិកាថ្ងៃ9វិច្ឆិកាបើជន់រួមជាខ្មែរទូទាំងប្រទេសមិនធ្វើអ្វីទាំងអស់អ្វីវិញនឹងគៀងបើសិនជាដំណើរការដែលត្រូវធ្វើ9វិច្ឆិកាយើងអត់ធ្វើអ្វីអ្វីនឹងគៀងហើយនៅក្នុងព្រះរាជាណាចក្រកម្ពុជាដូច្នេះសូមញាតិញោមត្រៀម9វិច្ឆិកាមិនខូបកំណត់ខានខូបកំណត់ម្ដងអត់ស្លាប់ទេតែបើជាតិយើងស្លាប់នឹងអត់មានឱកាសខូបកំណត់ល្អកុំការកូនថ្ងៃ9វិច្ឆិកាកុំធ្វើបន់ថ្ងៃ9វិច្ឆិកាតែធ្វើបន់ឯករាជ្យជាតិធ្វើបន់ឯករាជ្យជាតិពេញលេញតាមរយៈការស្វាគមន៍ព្រឹត្តិការណ៍2019នេះចំណានពោករណីទី3ការងារទី3ផែនក្អប់ការងារទី2ដែលញាតិញោមត្រូវធ្វើលុយដែលត្រូវចាយមុន9មករាមុន9វិច្ឆិកាត្រូវទិញរបស់ទទួលទានទិញស្រាផឹកត្រូវធ្វើអីអ្វីអ្វីសូមមេត្តាកាត់បន្ថយទុក្ខថវិកាយុទ្ធចាយ9វិច្ឆិកានឹងរឿង1រឿងទី2បើសិនជាមានការងារណាចាំបាច់ដែលត្រូវធ្វើនៅថ្ងៃ9វិច្ឆិកាត្រូវធ្វើពីអីលូវឲ្យហើយរៀបចំធ្វើឲ្យហើយទុក9វិច្ឆិកាជាថ្ងៃឯករាជ្យជាតិចូលរួមឲ្យបានពេញលਿੰងអស់គ្នាចឹងអាត្មាស្នើសូមញាតិញោមប្រិយមិត្តទូទាំងអ្នកជួនធ្វើរឿង3ដើម្បីពរណភាពទឹកដីធ្វើរឿង3នេះកុំឲ្យជាតិយើងខ្លាចទៅជាមរណៈអញ្ចឹងខ្ញុំកណាធម៌ភាពដោយសារកតាពីលវេលាជាង1ម៉ោងក្នុងការផ្សាយបន្តផ្ទាល់ជាមួយនឹងលោកមួយសរ៉ាត់នៅពីនេះបើលោកមួយសរ៉ាត់មានអ្វីត្រូវផ្ដាំផ្ញើជាចុងក្រោយសូមជួយលោកមួយសរ៉ាត់កណាតកុនការពិតដោយអ្វីដែលដាច់គុនមានបទការហ្នឹងគឺថ្ងៃ9វិច្ឆិកាបើសិនជាយើងទាំងអស់គ្នាមិនក្រោកឈរធ្វើការផ្លាស់ប្ដូរទេឱកាសនៃការបាត់បង់របស់ជាតិយើងហ្នឹងគឺខ្ពស់ណាស់មានន័យថាចិននិងយួនគេនឹងយកប្រទេសយើងហ្នឹងធ្វើជាឈ្នន់គេនឹងលេបត្របាក់យកប្រទេសរបស់យើងហ្នឹងធ្វើជាគេហៅអាណាចក្រខេត្តរបស់គេនៅក្នុងការឈានមកគ្រប់គ្រងតំបន់ជ្រោយអាស៊ីអាគ្នេយ៍នេះជាមិនខានដូច្នេះយើងទាំងអស់គ្នាក្នុងនាមជាម្ចាស់ប្រទេសយើងនឹងបាត់គ្រប់យ៉ាងពេលនោះយើងកុំថាឡាយតែអតសញ្ញាណជាតិសំបីតែឈ្មោះដែនសុវណ្ណភូមិរបស់យើងក៏នឹងត្រូវបាត់បង់ពីផែនទីពិភពលោកនៅថ្ងៃណាមួយមិនខានដូច្នេះសូមយើងទាំងអស់គ្នាក្នុងនាមជាម្ចាស់ប្រទេសក្នុងនាមយើងជាខ្មែរដែលមានពូជអម្បូរធ្លាប់តែស្កានសូមឲ្យថ្ងៃហ្នឹងគឺជាថ្ងៃដែលយើងរួបរวมគ្នាដើម្បីទាមទារឲ្យជាតិយើងមានឯករាជ្យជាថ្មីម្ដងទៀតក្រោយពេលដែលយើងទទួលឯករាជ្យកាលពី66ឆ្នាំសូមឲ្យឆ្នាំ2019នេះគឺជាថ្ងៃដែលទាមទារឯករាជ្យពិតប្រាកដរបស់ប្រទេសជាតិម្ដងទៀត
តាមលក្ខខណ្ឌនិងតាមសន្ធិសញ្ញាសន្តិភាពទីក្រុងប៉ារីសដែលយើងទាំងអស់គ្នាទទួលស្គាល់ថាជាសន្ធិសញ្ញាដ៏មានអត្ថន័យហើយនឹងមានគុណតម្លៃខ្លាំងណាស់សម្រាប់ការពារទឹកដីរបស់ខ្មែរយើងមួយនេះដូច្នេះសូមឲ្យយើងទាំងអស់គ្នាក្រោកឈរថ្ងៃហ្នឹងហើយរួមរวมគ្នានៅជួបគ្នានៅទីក្រុងភ្នំពេញថ្ងៃទី9វិច្ឆិកា2019កណារគុណអរគុណលោកមនសរ័តអាត្មាក៏សូមចម្រើនពរបន្ថែមទៀតថាបើសិនជាញាតិញោមប្រិយមិត្តទូរទស្សនិកជនជនរួមជាតិខ្មែររូបណាដែលមិនមានលទ្ធភាពទៅចូលរួមស្វាគមន៍នៅអេទីក្រុងភ្នំពេញផ្ទាល់យើងកំពុងព្រឹត្តិការឲ្យបានទូទាំងព្រះរាជាណាចក្រកម្ពុជាគ្រប់ភូមិគ្រប់ឃុំថ្ងៃនេះគឺថាត្រូវតែធ្វើឲ្យស្មើដៃគ្នាសូមមេត្តាកុំមើលបំណាំចាំអ្នកស្នេហាជាតិរូបណាម្នាក់ការពារជាតិរបស់អ្នកចំនួននេះគឺអ្នកទាំងអស់គ្នាជាម្ចាស់ប្រទេសត្រូវមានអារម្មណ៍ជាកម្មសិទ្ធិហើយធ្វើការបំរើជាតិសាសន៍យើងដោយមិនមើលបំណាំនិងមិនរងចាំអ្នកស្នេហាជាតិរូបណាគណៈបកណាធ្វើជំនួសយើងយើងទាំងអស់គ្នាប្រើប្រាស់ស្មារតីសតិសម្បញ្ញៈក្នុងនាមម្ចាស់ប្រទេសការពារទឹកការពារដីរបស់យើងចម្រើនពរដោយសារពេលវេលាបានបញ្ចប់ទៅហើយខ្ញុំកណាអាត្មាគិតថាចង់ចម្រើនពរបញ្ចប់កម្មវិធីផ្សាយបន្តទៅនេះសូមជូនពរលោកមុញសរ័តដែលបានចំណាយពេលវេលាជាមួយនឹងទូរទស្សន៍ព្រះអាទិត្យសម្រាប់ការផ្សាយនារីត្រីនេះចម្រើនពរពរលោកមុញសរ័តចា៎ខ្លាញ់គប់លឿនឯកូនចា៎ពរព្រីមីតទូរទស្សនិកជនអាត្មាសូមចម្រើនពរជូនពរដល់ព្រីមីតទាំងអស់សូមឲ្យជួបប្រសពទៅនឹងសេចក្តីសុខសេចក្តីចម្រើនសូមឲ្យខ្មែរកើនបញ្ញាចូលរួមធ្វើការទៀមទាដើម្បីប្រជាធិបតេយ្យនិងប្រទេសជាតិរបស់ខ្លួនជាមួយនឹងគណៈបក្សសង្គ្រោះជាតិចូលរួមទទួលពរដែលមានល្អល្អពីទូរទស្សន៍ព្រះទិត្យដើម្បីបង្កើនគណិតនិងឧត្តមគតិមនសការជាតិនិយមហើយសូមឲ្យលោកស្រីទាំងអស់បានជួបប្រសពនឹងសេចក្តីសុខសេចក្តីចម្រើនគ្រប់ពេលវេលាគ្រប់រាត្រីខ្ញុំគណៈអាត្មាភាពសូមចម្រើនពរលាបនេះរាត្រីសុខ